Ok ហ្នឹងហើយអ្នកនរគ្នាមុននឹងចូលដល់ការសម្ដែងរឿងសូមអ្នកនរគ្នាជួយ Subscribe មក Channel Admin 11ផងដើម្បី Admin មានកំណត់ចិត្តក្នុងការសម្ដែងរឿងបន្តទៀតរបស់យើងផ្ដើមឡើងជាមួយនឹងក្រុមចោលសមុទ្រពួកគេកំពុងតែអបអរសាទរជ័យជំនះរបស់ពួកគេនៅក្នុងការរំដោះខ្លួនរបស់អ៊ីស្បានសម្រាប់ហើយអ៊ីស្របស់យើងក៏បានធ្លាក់អំពីលើផ្លាសារបស់គេនឹងចុះមកក្រោមផងដែរជាមួយនឹងជ័យជំនះអបអរសាទររបស់ក្រុមវាយបៀតផៃរ៉េតនីមួយអ៊ីវ៉ាន់កៅក៏បានយំផងដែរដោយឡែកហានហេខុករបស់យើងឯនេះវិញកំពុងតែសប្បាយចិត្តជាមួយនឹងមីសិនរបស់លូហ្វីរបស់យើងទទួលបានជ័យជំនះនាងសង្ឃឹមថាលូហ្វីនឹងរៀបការជាមួយនឹងនាងក្រោយពេលចប់សង្គ្រាមមិត្តភក្តិរបស់គូបេក៏បានស្រីប្រាប់ទៅកាន់គូបេថាជាចុងក្រោយលូហ្វីរបស់យើងនៅតែធ្វើបានហើយគូបេក៏ត្រេកអរជាមួយនឹងសមត្ថភាពរបស់លូហ្វីដែលអាចធ្វើវាបានផងដែរតែហ៊ានម៉ារីនម្នាក់គាត់បានស្រែកដែរថាឥឡូវនេះពួកគេកំពុងតែចាញ់ជាមួយនឹងសង្គ្រាមនឹងហើយលូហ្វីរបស់យើងក៏បានធ្លាក់ចុះមកក្រោមជាមួយនឹងអ៊ីសរបស់យើងក៏បានដុតកម្លោចទៅកាន់ពួកគេនីមួយមើលទៅគ្រាន់តែចុះមកភ្លាមនឹងដុតបំផ្លាញគេតែម្ដងចំណែកឯវាយបៀតរបស់យើងឯនេះវិញនឹងញញឹមបិទមាត់មិនចិត្តនោះទេដោយសារតែកូនប្រុសរបស់ខ្លួនមានសេរីភាពចំណែកអ៊ីសរបស់យើងឯនេះវិញនឹងក៏បាននិយាយអរគុណទៅកាន់ប្អូនប្រុសរបស់ខ្លួនដែលឲ្យគាត់នឹងមានថ្ងៃបន្តបន្ទាប់លូហ្វីក៏បាននិយាយតបវិញថាមិនអីទេដោយសារតែសមាជិករបស់វាយបៀតជួយគាត់ផងដែរតែហ៊ានម៉ារីនហ្វតជាច្រើនក៏បានធ្វើការវាយប្រហារទៅកាន់អ្នកទាំងពីរមើលទៅការវាយប្រហារមួយនេះពិតជាមិនមានប្រសិទ្ធភាពទៅកាន់អ្នកទាំងពីរនោះទេហើយមើលទៅដឹងហើយអ៊ីសរបស់យើងបានប្រើភ្លើងរបស់គាត់នឹងដុតទៅកាន់កងទាហានម៉ារីនណាដែលមកអុកឡុកជាមួយនឹងគាត់ហើយមិនត្រឹមតែប៉ុណ្ណឹងនោះទេលូហ្វីក៏បានប្រសិទ្ធខិនខៀបានចាត់ការទៅកាន់ទាហានជាច្រើនទៀតមើលទៅអ៊ីសរបស់យើងនឹងប្រើភ្លើងរបស់គាត់ដូចជាកំភ្លើងអញ្ចឹងបានបាញ់ទៅកាន់អ្នករាល់គ្នាពេលនឹងផងដែរបងប្អូនទាំងពីរនាក់បានសហការគ្នានៅក្នុងការកម្ចាត់ទៅកាន់ Marineford ទាំងមូលចំណែកឯទាហានជាច្រើនអ្នកទៀតគឺមិនអាចធ្វើអ្វីបានទៅកាន់ East និង Monkey D Luffy ឡើយហេតុទាហានរបស់យើងនឹងច្រើនខ្លាំងពេក Luffy របស់យើងក៏បានប្រើជាមួយនឹង Kumo Gatling របស់គាត់ចាត់ការទៅកាន់អ្នកទាំងអស់ហ្នឹងធ្វើតែកម្លាំងអ្នកទាំងពីរថមថយក៏ដោយក៏មិនអោយចាញ់ទៅកាន់ទាហាន Marine ឡើយនៅពេលនោះផងដែរយើងក៏ឃើញដែរថាចំហាយនៃទឹកកកកំពុងតែលិចវត្តមាននៅទីកន្លែងហ្នឹង East របស់យើងក៏បានឲ្យប្អូនប្រុសរបស់គាត់ហ្នឹងទុកឲ្យគាត់ជាអ្នកការពារវិញម្ដងពេលហ្នឹង Aokiji ដើរទៅចំពោះមុខពួកគេដោយនិយាយដែរថាមិនឲ្យពួកគេហ្នឹងរស់ឃើញនៅពន្លឺថ្ងៃរះនៅថ្ងៃស្អែកនោះឡើយ Aokiji របស់យើងមិនរងចាំយូរឡើយគាត់ក៏បានប្រើជាមួយនឹងថាមពលរបស់គាត់ដែលមានឈ្មោះថា I Flock ដើម្បីធ្វើការកម្ចាត់ទៅកាន់ East ប៉ុន្តែ East របស់យើងក៏មិនជួយឲ្យវាយត្រួសដែរគាត់ក៏បានប្រើថាមពលដើម្បីប៉ះទង្គិចគ្នាតែម្ដងមួយថាមពលទឹកកកមួយថាមពលភ្លើងឃើញថាវាបានស្រុកគ្នាចូលតែម្ដងដែលធ្វើឲ្យទាហាន Marine ជាច្រើនមានការភ្ញាក់ផ្អើលផងដែរដោយឡែកអ្នកទោសនៅគុក Imperdon ពួកគេក៏មើលទៅថាអស្ចារ្យមែនទែនថាមពលរបស់ East ហ្នឹងចំណែកបាគីរបស់យើងហ្នឹងបានខឹងទៅកាន់ Momochi Den នេះឯងថាវាដល់ណាចេញក្បាលមកហើយគាត់ក៏បាននិយាយដែរថាគាត់នឹងខ្លាចទៅជាមនុស្សម្នាក់ក្នុងចំណោមយ៉ាងកោទាំង4នៅពេលនឹងផងដែរកូនចៅរបស់គាត់នឹងបានហូបអក្រឹកតក្រែងឲ្យបាគីតែម្ដងលុះបន្តមកទៀតក៏ឃើញមានបរិសម្នាក់បានស្រែកថា Mr. 2 អីអញ្ចឹងទៅបរិសម្នាក់ហ្នឹងគឺជា Mr. 3 នឹងឯងគាត់បានសម្រេចបំណង Mr. 2 មែនប៉ុន្តែទាហាន Marine ជាច្រើនកំពុងតែឡោមព័ទ្ធគាត់ចំណែកឯសាន់គូរបស់យើងឯនេះវិញនឹងពិតជាខឹងទៅកាន់ភាពអាម៉ាស់របស់ខ្លួនពិតមែនដែលមិនអាចកម្ចាត់ទៅកាន់វាយបៀតដូហ្វ្លីមីនកូសប្បាយចិត្តនៅក្នុងការឃើញសង្គ្រាមមួយនេះកំពុងតែផ្ទុះឡើងបន្ថែមទៀតហើយនៅពេលហ្នឹងផងដែរយើងក៏ឃើញដែរថាអាខៃនូគាត់បានលេចមុខឡើងមកដោយគាត់នឹងមិនឲ្យកូនចៅរបស់គាត់នរណាម្នាក់រត់ឡើយគាត់នឹងកម្ចាត់ពួកគេនៅទីកន្លែងហ្នឹងតែម្ដងដោយឡែកទាហានជើងទឹកមួយចំនួនពួកគេក៏បានចេញទៅមុខបន្តទៀតដើម្បីធ្វើការកម្ចាត់ទៅកាន់វាយបៀតផៃរ៉េតស្រាប់ពេលហ្នឹងផងដែរពួកគេពិតជាមានការភ្ញាក់ផ្អើលជាមួយនឹងរបស់អ្វីមួយកំពុងតែលិចវត្តមានឡើងហ្នឹងគឺជាសំពៅមួយទៀតរបស់វាយបៀតទេតាដែលធ្វើឲ្យវាយបៀតផៃរ៉េតមួយចំនួនហ្នឹងឆ្ងាយមែនទែនថាដំណើរកំពុងតែដំណើរការវាងាកទៅគឺជាខ្វាត់ទៅវិញដែលធ្វើឲ្យវាយបៀតផៃរ៉េតមួយចំនួនទៀតមានការញើសឆ្ងល់ថាតើគេកំពុងតែចង់ធ្វើអ្វីវាយបៀតក៏បានសម្លឹងមើលទៅកាន់អាកូនដំណងខ្លាយរបស់ខ្លួនចំណែកឯខ្វាត់របស់យើងហ្នឹងធ្វើយ៉ាងជឿជាក់តែម្ដងដោយមិនដឹងថាខ្លួនកំពុងតែប្រព្រឹត្តទង្វើខុសនោះទេវាយបៀតនិយាយដែរថាអាកូនឈួតមួយនេះមិនចេះជួយអីសោះធ្វើអ្វីហ្នឹងខុសតែរហូតនៅពេលហ្នឹងផងដែរវាយបៀតមួយចំនួនទៀតក៏ឆ្ងល់ដែរថាតើគេកំពុងតែគិតអ្វីនៅក្នុងខ្លួនក្នុងចំណោម Commander ទាំងអស់នៃវាយបៀត Pirate មានតែខ្វាត់នោះទេដែលល្ងងខ្លាយជាងគេហើយខ្វាត់របស់យើងមិនទាន់ដឹងតែខ្លួនឯងធ្វើខុសនោះទេដោយនិយាយថានឹងសងសឹកនៅទង្វើរបស់ខ្លួនក៏ដូចជាធ្វើអ្វីសាងគុណសម្បត្តិលុបលាងកំហុសអីចឹងទៅកូនចៅរបស់គាត់ហ្នឹងក៏គ្រប់គ្រងជាមួយនឹងទង្វើរបស់ខ្វាត់ដែរខ្វាត់របស់យើងឯនេះវិញហ្នឹងគាត់ក៏សប្បាយចិត្តជាមួយនឹងកូនចៅរបស់ខ្លួននៅតែព្រមទទួលយកនៅការដើរតាមខ្លួនបន្តទៀតអ៊ីសរបស់យើងក៏មានការងឿងឆ្ងល់ជាមួយនឹងទង្វើរបស់ខ្វាត់ថាគាត់កំពុងតែគិតអ្វីនៅក្នុងខ្លួនម៉ាកូរបស់យើងឯនេះវិញហ្នឹងខឹងទៅកាន់ខ្វាត់មែនទែនថាធ្វើអ្វីហ្នឹងមិនចេះគិតនោះទេពិសេសជាងហ្នឹងកំពុងតែបំផ្លាញនៅគម្រោងផែនការនិងកប៉ាល់របស់គាត់អីចឹងទៅប៉ុន្តែខ្វាត់របស់យើងគ្មានតែដឹងខ្យល់អីឯណាគេនៅតែបន្តដំណើរកប៉ាល់របស់គេហ្នឹងទៅមុខទៀត
ប៉ុន្តែស្រាប់ពេលហ្នឹងកប៉ាល់ក៏បានឈប់លិចវត្តមានឡើងជាមួយនឹងដៃរបស់បរិសម្នាក់ហ្នឹងគឺជាវាយបៀតនឹងឯងគាត់បានធ្វើការទប់ស្កាត់កប៉ាល់ហ្នឹងមិនឲ្យទៅប៉ះទង្គិចជាមួយនឹង Na'vi Headquarter ឡើយគាត់ហ្នឹងឆ្ងល់មែនតើហេតុអ្វីបានជាឪពុករបស់ខ្លួនហ្នឹងមកមិនឈប់ទង្វើរបស់ខ្លួនទៅវិញស្រាប់ពេលហ្នឹងផងដែរវាយបៀតក៏បានសម្លឹងមើលទៅកាន់គាត់ដោយនិយាយថាឲ្យគាត់ថាអាកូនល្ងងឯងហ្នឹងដូចជាមិនជួយធ្វើអ្វីសោះគាត់ហើយឯងហ្នឹងចេះតែធ្វើខុសដដែលធ្វើខុសទាំងដែលមានភាពទំនុកចិត្តទៀតហើយនៅពេលហ្នឹងផងដែរហ្នឹងត្រូវបានវាយបៀតបាញ់យោទៅម្ដងដោយគាត់ធ្វើអ្វីហ្នឹងមិនចេះគិតតែសោះធ្វើឲ្យអ្នកគ្រប់គ្នាហ្នឹងមានការភ្ញាក់ផ្អើលមែនទែនវាយបៀតរបស់យើងហ្នឹងខឹងទៅកាន់កូនរបស់គាត់ហ្នឹងថាអោយយោនឹងឯងចំណែកឯអ្នករាល់គ្នាក៏បានសម្លឹងមើលទៅកាន់វាយបៀតក៏បានឲ្យពួកគេទាំងអស់គ្នាស្ដាប់ដោយយកចិត្តទុកដាក់ឲ្យពួកគេចាក់ចេញពីទីកន្លែងមួយហ្នឹងទៅរកទីកន្លែងថ្មីនៃជំរំថ្មីអីចឹងទៅអ្នកទាំងអស់គ្នាហ្នឹងមើលទៅដូចជាមិនសុខចិត្តចង់រត់ចោលឪពុករបស់ខ្លួនឡើយចង់នៅការពារជាមួយនឹងឪពុករបស់ខ្លួនប៉ុន្តែគាត់និយាយដែរថាគាត់ត្រូវការឲ្យពួកគេចាក់ចេញអ្នកទាំងអស់គ្នាហ្នឹងបាននិយាយថានេះគឺជាគម្រោងរបស់គាត់មែនអត់ឡែកវាយបៀតរបស់យើងកំពុងតែមានគម្រោងផែនការរបស់គាត់ដើម្បីធ្វើការពន្លិច Na'vi Headquarter មួយនឹងចោលតែម្ដងដើម្បីកូនចៅរបស់គាត់ទាំងបានឡើងលើស្ពៃរត់កាត់ពីទីកន្លែងមួយហ្នឹងដែលគ្រាន់តែដឹងភ្លាមពួកអ្នកទាំងអស់គ្នាហ្នឹងពិតជាយំសោកទៅកាន់ឪពុករបស់ខ្លួនគាត់បានឈរពឹងទ្រូងយ៉ាងអស្ចារ្យតែម្ដងទៅកាន់ Na'vi Headquarter គាត់ក៏បានសម្លឹងមើលទៅកាន់ទង្ជ័យរបស់គាត់ដោយនិយាយដែរថាយុគសម័យនៃវាយបៀតរបស់គាត់នឹងត្រូវបានបញ្ចប់ហើយគាត់ក៏បាននឹកឃើញជាមួយនឹងពេលវេលាដ៏ល្អជាមួយនឹងកូនរបស់គាត់នៅលើកប៉ាល់របស់គាត់នឹងឯងនឹកឃើញទៅដល់ពេលវេលាដែលជីវិតរបស់គាត់នៅលើផ្ទៃសមុទ្រអ្វីគ្រប់យ៉ាងរបស់គាត់គឺស្ថិតនៅលើផ្ទៃសមុទ្រទាំងអស់គាត់ក៏បាននឹកឃើញទៅដល់រឿងរ៉ាវរបស់គាត់នៅពីក្មេងទៀតដែលគាត់បានចូលធ្វើជាចោរសមុទ្រដំបូងអីចឹងទៅដែលគ្នារបស់គាត់សួរដែរថាតើវាយបៀតគាត់ចង់បានអ្វីបើមិនចង់បានមានសម្បត្តិអីទេហេតុអ្វីបានទៅធ្វើជាចោរសមុទ្រអីចឹងទៅវាយបៀតរបស់យើងក៏គាត់មិនបានផ្ដល់ចម្លើយឲ្យទៅកាន់ពួកគេនីមួយដែរក៏កាត់មកដល់ពេលបច្ចុប្បន្នរបស់យើងឯនេះវិញដោយឡែកសាន់គូរបស់យើងឯនេះវិញកំពុងតែខឹងជាមួយនឹងគម្រោងផែនការរបស់វាយបៀតដើម្បីពន្លិចទៅកាន់ Na'vi Headquarter របស់គាត់នឹងឯងស្រាប់ពេលហ្នឹងអាខៃនូនិយាយដែរថាគ្មាននរណាម្នាក់អាចរត់ចាក់ចេញទៅទីកន្លែងមួយនឹងបានឡើយវាយបៀតក៏បាននិយាយបន្តទៀតថាគាត់នឹងសុខចិត្តស្លាប់នៅទីនេះជាមួយនឹង Na'vi Headquarter ក៏ដូចជាទាហានជើងទឹកជាច្រើនអ្នកទាំងអស់តែម្ដងមើលទៅវាយបៀតរបស់យើងនឹងបានធ្វើការកំទេចទៅកាន់ Marineford ទាំងមូលនឹងស្ទើរតែខ្ទេចតែម្ដងហើយនៅពេលហ្នឹងផងដែរវាយបៀតក៏បានឲ្យកូនចៅរបស់គាត់ទាំងអស់គ្នានឹងឆាប់ចាក់ចេញពីទីកន្លែងមួយហ្នឹងទៅប៉ុន្តែពួកគេនីមួយហ្នឹងដូចជាមិនចង់ចាក់ចេញនោះទេពួកគេស្រឡាញ់ទៅកាន់ឪពុករបស់ពួកគេខ្លាំងណាស់មើលទៅពួកគេខ្លះទៀតហ្នឹងក៏បានធ្វើការចាក់ចេញឯខ្លះទៀតហ្នឹងចិត្តមិនដាច់នោះទេត្រូវបានគ្នារបស់គេហ្នឹងចាប់យកទៅតែម្ដងចំណែកអ៊ីសរបស់យើងឯនេះវិញហ្នឹងត្រូវបាន Luffy ហៅគាត់មែនតែប៉ុន្តែគាត់ហ្នឹងដូចជាស្ដាប់មិនឮតតែសោះដោយសារតែចិត្តរបស់គាត់បារម្ភទៅកាន់ឪពុកដោយឡែកវាយបៀត Pirate មួយចំនួនក៏បានឡើងទៅលើសំពៅចំណែកម៉ាកូរបស់យើងឯនេះវិញហ្នឹងគាត់មិនចង់ចាក់ចេញនោះទេដោយសារតែគាត់អឡោះអាឡាយជាមួយនឹងឪពុករបស់ខ្លួន Mr. Sri របស់យើងឯនេះវិញហ្នឹងត្រូវបានគេវាយប្រហារប៉ុន្តែត្រូវបានខ្លួនឯងហ្នឹងបង្កើតក្រុមហ៊ុននៃ Snoke អណ្ដែកហ្នឹងមកតអ្នកទាំងអស់គ្នានឹងក៏បានដឹងថាឥឡូវនេះ Mr. Sri គឺជាអ្នកបរិភោគ Devil Fruit ដែរ Mr. Sri និយាយចំអកលើទៅកាន់អ្នកទាំងអស់គ្នាថាមិនអាចចាត់ការគាត់ទេស្នូកគាត់រឹងប៉ុន្តែគេយកកំភ្លើងមកភ្លាមរត់តែម្ដងចំណែកឯសាន់គូរបស់យើងឯនេះវិញហ្នឹងនៅតែអាឡោះអាឡាយជាមួយនឹងភាពអាម៉ាស់របស់គាត់តែមើលគ្នាយើងដែលអ្នកកំពុងតែមើល live ដូចគ្នាយើងអ្នក comment ហ្នឹងកំពុងតែគិតទៅដល់រឿងបាគីនឹងឯងអ្នកបាគីបានលេចវត្តមានឡើងในចុងវីដេអូរបស់ពួកគេដែលកំពុងតែ live បន្តផ្ទាល់ពួកគេនីមួយនៃអ្នកកាសែតហ្នឹងមានការងើយឆ្ងល់ថាត្រូវទៅសេអត្ថបទថាម៉េចទៅវិញបើឃើញបាគីនៅពីចុងអញ្ចឹងទៅគ្នារបស់បាគីហ្នឹងចង់ធ្វើតែយ៉ាងណាឲ្យបាគីរបស់យើងហ្នឹងអាច live បន្តផ្ទាល់អំពីគម្រោងផែនការរបស់គាត់បាគីនិយាយដែរថាមានយល់អារម្មណ៍របស់ខ្យល់ហ្នឹងអត់វាក៏មានគោលដៅរបស់វាដែរវាក៏មានផែនការរបស់វាដែរគម្រោងរបស់យើងធ្វើតែចង់សម្រាប់វាយបៀតមែនប៉ុន្តែយើងក៏មិនអាចបង្ខំចិត្តរបស់នរណាម្នាក់ឲ្យស្ដាប់យើងដែរគ្រាន់តែនិយាយប៉ុណ្ណឹងសោះហ្នឹងអាខ្យល់នឹងបានលេចក្បាលមកវិញតែម្ដងហើយអ្នកទាំងអស់គ្នាហ្នឹងក៏បានយកខ្យល់ហ្នឹងទៅឲ្យបាគីរបស់យើងមើលនឹងឯងពួកគេនីមួយហ្នឹងក៏បានឃើញថាខ្យល់ហ្នឹងកំពុងតែស្រក់ទឹកភ្នែកជាមួយនឹងពាក្យសម្ដីរបស់បាគីហើយសម្បីតែខ្យល់ហ្នឹងក៏វាចេះចាញ់បោកបាគីដែរមិនមែនលំនោះទេចំណែកអ្នកនៅលើកោះប្រជុំសាបដានេះវិញហ្នឹងពិតជាសប្បាយចិត្តខ្លាំងណាស់ដោយសារតែរូបភាពនៃ live បន្តផ្ទាល់ហ្នឹងកំពុងតែលេចឡើងមកវិញហើយតែងាកទៅចេញមកបាគីដដែលហ្នឹងសួស្ដីអ្នកទាំងអស់គ្នាខ្ញុំបាទគឺជាបាគីគឺជា legendary ក្រាស់ស្ដាប់លើប៉ុណ្ណឹងហើយអ្នកជាបងហ្នឹងធ្លាក់មកតែម្ដងសង្គ្រាមកំពុងតែក្តៅកកុកចំណែកឯ Monkey D Luffy របស់យើងឯនេះវិញហ្នឹងបើកភ្នែកបើកមាត់ហ្នឹងធំតែម្ដងដោយសារតែបងប្រុសរបស់ខ្លួន like បងប្រុសរបស់គាត់ហ្នឹងកំពុងតែជួយទៅកាន់វាយបៀតដែលឃើញថា Marineford មួយចំនួនកំពុងតែលុបវាយបៀតនឹងឯងវាយបៀតរបស់យើងក៏បានសម្លឹងមើលទៅកាន់កូនប្រុសរបស់គាត់ដែលជា Ace ដែលកំពុងតែលុតចង្គង់មុនពេលដែល
គាត់នឹងចាក់ចាញ់ពីទីកន្លែងមួយហ្នឹងគាត់នឹងគ្រាន់តែចង់បានពាក្យមួយចំនួនអំពីអ៊ីសរបស់យើងចំណែកអ៊ីសរបស់យើងនឹងគ្រាន់តែលឺអញ្ចឹងហើយគាត់ក៏ដឹងដែរថាវាយបៀតចង់បានអ្វីពីគាត់វាយបៀតក៏និយាយដែរថាគាត់សប្បាយចិត្តខ្លាំងណាស់ដែលឃើញកូនប្រុសរបស់ខ្លួនមានចិត្តសប្បាយរីករាយហើយគាត់គឺជាឪពុកមែនអត់អ៊ីសត្រូវបាននិយាយដែរថាពិតមែនហើយខ្ញុំគឺជាកូនអីចឹងទៅអ្នកមើល live ហ្នឹងកំពុងតែមានការងឿងឆ្ងល់ដដែលហ្នឹងថាតើឥឡូវនេះមានព្រឹត្តិការណ៍អ្វីខ្លះកើតឡើងនៅកន្លែងហ្នឹងចំណែកបាគីរបស់យើងហ្នឹងត្រូវបានកូនចៅរបស់គាត់ចោទជាសំណួរថាតើគាត់នឹងចង់ខ្លាចទៅជា pirate មួយដ៏អស្ចារ្យមែនអត់តែគាត់ចង់ខ្លាចទៅជាមនុស្សម្នាក់ក្នុងចំណោមមនុស្សទាំង4នៅយ៉ាងកូនហ្នឹងអត់ហើយបាគីរបស់យើងមិនមែនតែហ៊ាននិយាយអីណានិយាយបានតែពីមុខកូនចៅរបស់គាត់ហ្នឹងដោយនៅក្នុងសង្គ្រាមយើងឯណាវិញហ្នឹងយើងក៏ឃើញដែរថាគ្នារបស់គេនៃវាយបៀត pirate មួយចំនួនកំពុងតែរត់ចាក់ចែងអ្នកខ្លះឡើងលើកប៉ាល់ទៅក៏ស្វាគមន៍អ្នកនៅខាងក្រោមចំណែកអាខៃនោះឯណាវិញហ្នឹងគាត់ពិតជាមិនចង់ឲ្យនរណាម្នាក់រត់ចាក់ចេញពីទីកន្លែងហ្នឹងឡើយគាត់ថាវាមិនមែនជារឿងធម្មតាទេគាត់ក៏បានធ្វើការកម្ចាត់តកម្មអ្នករាល់គ្នាគាត់និយាយដែរថាក្រោយពីជួយអ៊ីហើយក្រុមចោរសមុទ្រសុទ្ធតែជាមនុស្សកំសាគ្រាន់តែស្ដាប់ឮពាក្យទាំងអស់ហ្នឹងហើយខមមិនដល់ម្នាក់ហ្នឹងគាត់ក៏ដឹងដែរថាតាមកាពិតទៅពាក្យហ្នឹងគឺជាពាក្យញុះញង់ដើម្បីឲ្យពួកគេហ្នឹងត្រឡប់ថយក្រោយនៅក្នុងកណ្ដាប់ដៃរបស់អាខៃនោះតែប៉ុណ្ណោះអាខៃនោះក៏បានចាក់ពាក្យសម្ដីទៀតថាវាយបៀតគឺជាអ្នកចាញ់អ្នកចាញ់អីចឹងទៅគ្រាន់តែឮពាក្យទាំងអស់ហ្នឹងភ្លាមអ៊ីសរបស់យើងហ្នឹងឆ្ងល់មែនទែនថាអ្នកចាញ់មែនទេអ៊ីសរបស់យើងហ្នឹងគាត់មិនបានរត់បន្តដំណើរទៅមុខទៀតទេគាត់ក៏បានបែរមុខត្រឡប់ថយក្រោយវិញតែម្ដងសម្លឹងមើលទៅកាន់អាខៃនោះដោយឡែកចោលសមុទ្រម្នាក់ទៀតឯណាវិញហ្នឹងគាត់ខំព្យាយាមស្រែកទៅកាន់អ៊ីសកុំឲ្យបន្តដំណើរទៅក្រោយវិញប៉ុន្តែអ៊ីសរបស់យើងមិនស្ដាប់ឯណាអាខៃនោះរបស់យើងហ្នឹងក៏បានមើលទៅកាន់អ៊ីសហើយគ្រាន់តែឃើញអញ្ចឹងហើយហ្នឹងក៏ដឹងថាឥឡូវត្រូវគួរនិយាយអ្វីទៀតហើយគាត់ក៏បាននិយាយរឿងរ៉ាវមួយចំនួនទៀតថាឪពុករបស់ឯងដែលជា Roger ហ្នឹងបានទៅដល់ទឹកដី Grand Line ហើយគេគឺជាមនុស្សតែម្នាក់គត់ដែលអាចស្វែងរកទឹកដីថ្មីក៏ដូចជាបង្កើតនៅទឹកដីនោះបានហើយពិសេសជាងហ្នឹងគេបានធ្វើអ្វីៗដោយខ្លួនប្រាណរបស់គេផ្ទាល់តែម្ដងគេគឺជាមនុស្សអស្ចារ្យដែលបានគ្រប់គ្នាហៅថាគឺជាស្ដេចនៃក្រុមចោរសមុទ្រចោះតើវាយបៀតរបស់យើងហ្នឹងមានទទួលអ្វីខ្លះអំពីពាក្យអ្នកទាំងអស់គ្នាហ្នឹងតែគេហ្នឹងគ្រាន់តែចង់បង្កើតគ្រួសារមួយដើម្បីតែបន្លំភ្នែកទៅដល់អ្នកទាំងអស់គ្នាមានអត់នៅពេលដែលឪពុករបស់ឯងជា Roger នៅមានជីវិតវាយបៀតហ្នឹងបានត្រឹមតែឈរលេខ2តែប៉ុណ្្នឹងឯងគឺឈរនៅពីក្រោមរបស់ Roger នៅពេលដែល Roger បាត់បង់ជីវិតទៅគេក៏មិនបានខ្លាចទៅជាស្ដេចនៃចោរសមុទ្របន្ថែមទៀតទាំងដែល Roger នៅមានជីវិតក៏ដូចជា Roger ស្លាប់ទៅគឺគេនៅតែក្រោម Roger ដដែលហ្នឹងគេមិនដែលមានថ្ងៃឈ្នះទៅកាន់ Roger តតែសោះដោយឡែកអ៊ីសរបស់យើងនៅវិញកំពុងតែមានកំហឹងហ្នឹងគុំគួនទៅកាន់អាខៃនោះយ៉ាងខ្លាំងតែម្ដងអ្នកទាំងអស់គ្នាហ្នឹងពិតជាព្រួយបារម្ភទៅកាន់អ៊ីសមែនតែនហើយអ្វីគេហ្នឹងមិនដឹងអំពីល្បិចកលរបស់អាខៃនោះអ៊ីសរបស់យើងក៏បានដើរចូលទៅវិញថាផប់គឺតែងតែផ្ដល់អ្វីៗទាំងអស់ផ្ដល់ទីកន្លែងស្នាក់នៅផ្ដល់នៅជីវិតថ្មីផ្ដល់នៅតម្លៃឲ្យពួកគេនីមួយៗតែអាខៃនោះមិនដែលដឹងអំពីតម្លៃរបស់ផប់របស់គេឡើយប្រជាជនជាច្រើនមិនដែលស្គាល់អំពីផប់របស់គេច្បាស់នោះទេហើយនៅពេលហ្នឹងផងដែរអាខៃនោះបានស្រែកថាវាយបៀតគ្រាន់តែជាអ្នកចាញ់គេស្លាប់ទៅជាមួយនឹងពាក្យថាចាញ់ប៉ុន្តែអ៊ីសរបស់យើងនៅតែតវ៉ាជាមួយនឹងពាក្យសម្ដីរបស់អាខៃទាំងពីរហ្នឹងនិយាយគ្នាដូចរៀងច្រើនដែរហើយអញ្ចឹងហើយប្រើកម្លាំងបាយតែម្ដងទៅប្រើជាមួយនឹងធម្មពល Devil Fruit តែម្ដងទៅប៉ុន្តែមើលទៅដូចជាមិនឈ្នះអាខៃនោះទេអាខៃនោះក៏បានបោះសម្ដីថាលោកកាត់របស់អ៊ីសហ្នឹងប្រើអីកើតប្រើជាមួយនឹងម៉ាក់ម៉ារបស់គេមិនឈ្នះទេធម្មពលនៅខ្ចីខ្លាំងណាស់ឯងនឹងត្រឹមតែជាកូនក្មេងមួយដែលទៅតែបង្កើតប៉ុណ្ណោះកម្លាំងរបស់ឯងនៅចាញ់យើងឆ្ងាយខ្លាំងណាស់អាក្មេងប្រុសស្រាប់ពេលហ្នឹង Luffy របស់យើងនឹងព្យាយាមដើរទៅមុខដើម្បីជួយបងប្រុសប៉ុន្តែកម្លាំងរបស់គេនឹងក៏បានអស់តែត្រឹមហ្នឹងដោយសារតែនៅគុក Impedon ផងអាណានៅនឹងផងអាខៃនោះក៏បានបោះសម្ដីបន្តទៀតថាCody Roger គឺជាស្ដេចនៃចោរសមុទ្រ Monkey D. Dragon គឺជាមេនៃបដិវត្តន៍គាត់មិននឹកស្មានថាកូនប្រុសអ្នកទាំងពីរហ្នឹងកំពុងតែឈរនៅពីមុខរបស់គាត់ទេហើយអ្នកទាំងពីរហ្នឹងកំពុងតែមានឈាមអាក្រក់របស់ពួកគេនៅក្នុងខ្លួនយើងមិនខ្វល់ថានរណារត់គេចទេក្រុមចោរសមុទ្រដទៃទៀតរត់គេចក៏រត់គេចទៅសំខាន់ឲ្យតែអ្នកទាំងពីរនៅទីយើងនឹងឲ្យឯងហ្នឹងឃើញអំពីអ្វីដែលយើងចង់បង្ហាញឯងត្រៀមឃើញឥឡូវនេះទៅគាត់ក៏បានលោតទៅវាប្រហារ Luffy ប៉ុន្តែបែរជាក្របអង្កាំរបស់ Ace ហ្នឹងបែរជាដាច់អំពីករបស់គាត់ទៅវិញតែមើលចូលមកខាងទៀតក៏បានឃើញថា Ace កំពុងតែរងនៅកណ្ដាប់ដៃរបស់អាខៃនូវាប្រហារទៅកាន់ Luffy ហ្នឹងបានធ្លុះខ្លួនបាត់ទៅហើយចំណែកឯកាបនេះវិញកំពុងតែសម្លឹងមើលទៅកាន់តត្តភាពមួយហ្នឹងដោយតក់ស្លុតមែនតើនៅពេលហ្នឹងផងដែរ Ace ក៏បាននិយាយជាមួយនឹង Luffy ថាពិតមែនហើយឯងគឺជាប្អូនប្រុសរបស់បងតែមួយកូនវីរីនហ្នឹងក៏បានរលាយតែម្ដងក្របអង្កាំក៏បានជ្រុះនៅក្បែរហ្នឹងសាច់រឿងរបស់យើងក៏បានមកចាប់តែត្រឹមហ្នឹងឃើញថា Ace របស់យើងត្រូវមួយកណ្ដាប់ដៃរបស់អាខៃនោះចំណែកឯ Luffy របស់យើងឯនេះវិញកំពុងតែសម្លឹងមើលទៅកាន់បងប្រុសរបស់ខ្លួនត្រូវបានគេវាយទាំងតក់ស្លុតមែនតើអ្នករាល់គ្នារត់តែតក់ស្លុតម្ដងម្នាក់នៅពេលហ្នឹងពួកគេមិននឹកស្មានដល់នោះឡើយសូម្បីតែបាគីរបស់យើងហ្នឹងក៏គាត់មិននឹកស្មានដល់ថាតើរឿងមួយនេះនឹងកាត់ឡើងនោះទេហើយនៅពេលហ្នឹងផងដែរហ្នឹងម៉ាកូកាត់ឲ្យកូនចៅរបស់គាត់ព្យាយាមធ្វើយ៉ាងណាឲ្យលឿនដើម្បីដោះខ្នោះសរបស់គាត់កូនចៅរបស់គាត់នៅឃើញទៅដល់បារម្ភម្នាក់នោះគឺជា Mr. Sri នឹងឯងចំណែកអ្នកនៅលើកាសាប៉ាដាឯវិញហ្នឹងពួកគេឆ្ងល់ថាតើសង្គ្រាមមួយនេះអាចចាប់ទៅដល់របៀបណាចំណែកអ្នកទោសនៃគុក Impedon ហ្នឹងកាលណាកាមេរ៉ាមួយហ្នឹងគឺថាមើលឃើញនៅសង្គ្រាមហ្នឹងទាំងអស់រលីងតែម្ដង
ហើយអាខៃនូរបស់យើងគឺថាมันស្លាប់នោះទេនៅតែព្យាយាមដើរចូលទៅមុខទៀតដើម្បីព្យាយាមសម្លាប់ទៅកាន់លូហ្វីអាខៃនូនៅតែព្យាយាមចូលទៅវាប្រហារបន្តទៀតប៉ុន្តែវាយវាព្យាយាមជួយប៉ុន្តែជួយយ៉ាងណាក៏ដោយត្រូវបានរារាំងដោយគីសារូមិនឲ្យគេជួយបាននោះឡើយនឹងជាឱកាសតែមួយគត់របស់អាខៃនូប៉ុន្តែត្រូវបានជាមីរបស់យើងដែលជាស្ដេចត្រីនឹងចេញមករារាំងតែម្ដងមិនឲ្យគេវាប្រហារទៅកាន់លូហ្វីឡើយគាត់បាននិយាយដែរថាគាត់មិនឲ្យទៅកាន់អាខៃនូនឹងអាចប៉ះពាល់លូហ្វីឡើយប៉ុន្តែអាខៃនូក៏បាននិយាយឌឺដងថាប៉ុន្តែឯងក៏ជាវឡតទាំង7ណាប៉ុន្តែគាត់មិនខ្វល់នោះទេជាមួយនឹងវឡតទោះបីជាគាត់ត្រូវស្លាប់ក៏ដោយក៏គាត់ត្រូវទៅលះបង់ជីវិតពេលហ្នឹងផងដែរហ្នឹង Mr. Sri របស់យើងហ្នឹងត្រូវបានកូនចៅរបស់ Marco អស់មួយតែម្ដងហើយនៅពេលហ្នឹង Marco បានស្រែកទៅឲ្យ Mr. Sri ហ្នឹងព្យាយាមជួយដោះសោគាត់ផងចំណែកឯអ្នកដតៃដែលជាកាបឯនេះវិញហ្នឹងកំពុងតែព្យាយាមដើរចូលទៅដែលធ្វើឲ្យសាន់ខូខូហ្នឹងឆ្ងល់មែនទែនតែកាបកំពុងតែចង់ធ្វើអ្វីប៉ុន្តែត្រូវបានសាន់ខូខូហ្នឹងខ្ទប់កាបទៅនឹងដីតែម្ដងមិនឲ្យគេធ្វើដំណើរទៅមុខទៀតនោះទេកាបក៏បានងើបមុខមកនិយាយដែរថាយើងនឹងទៅសម្លាប់អាខៃនូពីព្រោះតែវាហ្នឹងធ្វើបាបទៅកាន់ចៅរបស់គាត់នៅពេលហ្នឹងផងដែរហ្នឹងត្រូវបានសាន់ខូខូហ្នឹងស្ដីបន្ទោសទៅកាន់គាត់ផងដែរចំណែកឯអាខៃនូនៅតែព្យាយាមដដែលប៉ុន្តែឃើញថា Commander ទី1និង Commander ទី3នៃក្រុមវាយបៀតហ្នឹងកំពុងតែចាត់ការទៅកាន់គេដោយឡែក Commander ទាំងពីររបស់យើងឯណែវិញហ្នឹងគឺគាត់មានការភ្ញាក់ផ្អើលជាមួយនឹងអាខៃនូមែនតើអាខៃនូនៅតែនិយាយឌឺដងទៅកាន់អ្នកទាំងពីរថាអ្នកទាំងពីរមិនអាចជួយទៅកាន់ East បាននោះឡើយហើយនៅពេលហ្នឹងផងដែរ GMB ក៏បានសម្លឹងមើលទៅកាន់ East ហើយនឹង Monkey D Luffy ហើយនៅពេលហ្នឹងផងដែរហ្នឹង Luffy របស់យើងនៅតែព្យាយាមស្រែកទៅកាន់ East ទាំងដៃរបស់គាត់ហ្នឹងសិតតែឈាមរបស់ East ហ្នឹងដិតបែងដៃបាត់ទៅហើយ East របស់យើងហ្នឹងគាត់និយាយដែរថាមិនបាច់ជួយគាត់នោះទេហើយគាត់នឹងសូមអភ័យទោសទៅកាន់ Luffy ផងនៅរឿងពីមុនដែលគាត់បាននិយាយមកហើយនៅពេលហ្នឹងផងដែរហ្នឹង Luffy របស់យើងក៏បានស្រែកថានរណាក៏បានដែរឆាប់មកជួយទៅកាន់បងប្រុសរបស់គាត់ផងអ៊ីវ៉ាន់កៅហ្នឹងក៏បាននិយាយដែរថាក្មេងប្រុសមួយចម្បាំងអីចឹងទៅហើយលុះបន្តមកលោកដុកទ័រម្នាក់គាត់ក៏បានចូលទៅមើលប៉ុន្តែគាត់គ្រាន់តែមើលស្នាមរបួសនឹងភ្លាមទឹកមុខរបស់គាត់ក៏បានធ្លាក់ចុះ Luffy របស់យើងក៏បានស្រែកថាឲ្យលឿនឡើងទៅជួយមើលទៅកាន់គាត់ផងប៉ុន្តែលោកដុកទ័រម្នាក់ហ្នឹងគាត់ក៏បាននិយាយថាសុំទោសទៅកាន់ Luffy ផងដែរ Luffy និយាយដែរថាតើលោកហ្នឹងចង់មានន័យថាម៉េចលោកមិនមែនជាដុកទ័រទេអីដែលលោកដុកទ័រហ្នឹងគាត់និយាយដែរថាគាត់ជាដុកទ័រទៅហើយប៉ុន្តែទោះបីជាយ៉ាងណាក៏មិនអាចព្យាបាលទៅកាន់ East ដែរ East គាត់ក៏បានដឹងខ្លួនដែរថានេះគឺជាចុងបញ្ចប់នៃជីវិតរបស់គាត់បាត់ទៅហើយដោយឡែក Luffy របស់យើងហ្នឹងនៅតែគិតបន្តទៀតថារនណាមកព្យាបាលគឺអ៊ីវ៉ាន់កៅជំនួសអ៊ីវ៉ាន់កៅក៏បានឆ្លើយតបវិញថាឲ្យគាត់សូមអភ័យទោសផង East របស់យើងហ្នឹងគាត់ក៏បានដឹងខ្លួនរបស់គាត់ដែរថាគាត់ហ្នឹងនឹងត្រូវស្លាប់នៅទីកន្លែងមួយហ្នឹងនៅពេលឥឡូវហ្នឹងហើយ Luffy នៅតែនិយាយបន្តទៀតថាបងប្រុសមិនត្រូវស្លាប់នោះទេគាត់ក៏បានស្រមៃទៅកាន់រឿងរ៉ាវនៃការរបស់គាត់នៅពីក្មេងដែលគេគ្រប់គ្នានិយាយដែរថាបើកូឌីរ៉ូចាមានកូននឹងត្រូវតែស្លាប់ទៅតាមឪពុករបស់គេចំណែកដាដាហ្នឹងក៏បានសួរទៅកាន់ East ដែរថាមូលហេតុអ្វីបានទៅវាយគេពេញតែភូមិហ្នឹងដែល East និយាយដែរថាប្រសិនបើគាត់មិនខ្លាំងជាងហ្នឹងគាត់នឹងត្រូវអ្នកទាំងអស់ហ្នឹងសម្លាប់គាត់មិនខាន East និយាយដែរថាប្រសិនបើជាសាប៊ូនៅមានជីវិតប្រហែលជាគាត់នឹងអាចមើលថែទៅកាន់ Luffy ជំនួស East បានប៉ុន្តែនៅពេលហ្នឹងគាត់ក៏បានបដូរប្រធានបទបញ្ញជាមួយដាដានវិញបើសិនជួបដាដានសូមឲ្យ Luffy និយាយពាក្យថាសួស្ដីទៅកាន់ដាដានផងព្រោះគាត់ស្រឡាញ់ដាដានខ្លាំងណាស់គាត់ក៏បាននឹកឃើញនៅពាក្យដែលគាត់និយាយពីតូចថាគាត់មិនអាចស្លាប់អីចឹងទៅប៉ុន្តែគាត់នៅតែស្លាប់ទីបំផុតគាត់បាននិយាយដែរថាជីវិតរបស់គាត់មួយនេះបានឆ្ងល់ថាហេតុអ្វីបានជាគាត់ត្រូវរស់បន្តជីវិតទៀតតែគាត់សមនឹងខាត់មកពិភពលោកមួយនឹងអត់ព្រោះពិភពលោកមួយនឹងស្អប់ទៅកាន់គាត់ខ្លាំងណាស់ព្រោះតែគាត់ជាកូនប្រុសរបស់កូឌីរ៉ូចាគាត់ក៏បានស្វែងរកអំពីអត្ថន័យនៃជីវិតនៃសំណួរមួយនឹងបានបាត់ទៅហើយព្រោះតែគាត់បានសម្លឹងមើលឃើញទៅកាន់ឪពុកមួយទៀតរបស់គាត់ក៏ដូចជាជាមួយនឹងបងប្អូនប្រុស Luffy របស់គាត់ដែលតែងតែព្យាយាមជួយទៅកាន់គាត់ក៏ដូចជាគ្នារបស់គាត់រាល់គ្នាគាត់ក៏បាននិយាយថាអរគុណទៅកាន់គ្នារបស់គាត់ទាំងអស់គ្នាតែម្ដងទាំងទឹកភ្នែកជាចុងក្រោយគាត់ក៏បានសើចញញឹមជាមួយនឹងការស្លាប់របស់គាត់ទទួលយកពាក្យនៃអរគុណទៅកាន់អ្នករាល់គ្នាគាត់ក៏បានសួរទៅកាន់ការថាតើគាត់នឹងសមនឹងកើតអត់ការថារឿងមួយនេះត្រូវតែមានជីវិតហើយស្វែងរកនៅយល់ខ្លួនឯងទៅហើយនៅពេលហ្នឹងគាត់ក៏បានស្លាប់បាត់បង់ជីវិតតែម្ដងទៅទាំងមានស្នាមញញឹមជាមួយនឹងចម្លើយដែលគាត់អាចរកឃើញ Luffy ហ្នឹងមិនទទួលយកសេចក្តីស្លាប់មួយនឹងឡើយឌី Luffy ដែលគាត់មិនអាចទទួលយកសេចក្តីស្លាប់របស់បងប្រុសរបស់គាត់នៅនឹងមុខគាត់នោះទេគាត់ពិតជាពិបាកចិត្តនៅក្នុងការទទួលយកសេចក្តីស្លាប់របស់បងគាត់ខ្លាំងណាស់គាត់បានស្រមៃរឿងរ៉ាវពីតូចជាមួយនឹងគ្នាកន្លងមកផងដែរសូម្បីតែកាបហ្នឹងគាត់ក៏បានហូរទឹកភ្នែកជាមួយនឹងវត្តមាននៃការស្លាប់របស់ Ace ផងដែរព្រោះអីដោយសារតែ Cody Roger បានឲ្យគាត់មើលថែ Monkey D Luffy នៅឃើញដល់ទស្សនវិជ្ជាដែលគាត់បានផឹកស្រាសម្បត្តិជាមួយនឹងគ្នាអីចឹងទៅមួយនឹងផងដែរធ្វើឲ្យគាត់នឹងស្ថិតនៅក្នុងភាពមួយដែលថាអាចគ្រោះថ្នាក់មែនទែននៅក្នុងជីវិតរបស់គាត់ហ
ហើយនៅពេលហ្នឹងអាខៃនូក៏បានលេចវត្តមានឡើងទៅវាយជាមួយនឹងលូហ្វីទៀតប៉ុន្តែទៅបានម៉ាកូចេញមករារាំងទាន់ហើយម៉ាកូបានការពារទៅកាន់ម៉ាំងគីឌីលូហ្វីមិនឲ្យអាខៃនូធ្វើបាបបានឡើយគាត់ក៏បានបញ្ជាក់ទៀតថាឲ្យកូនចៅរបស់គាត់ទាំងបានម៉ាហ្នឹងឆាប់ជួយការពារទៅកាន់លូហ្វីផងពីព្រោះតែអ៊ីសព្យាយាមការពារទៅកាន់លូហ្វីទើបគាត់ស្លាប់អញ្ចឹងហើយមិនឲ្យនរណាខាត់នោះទេពេលហ្នឹងផងដែរអាខៃនូត្រូវបានវាយបៀតមកកាក់ផ្លូវបន្ថែមទៀតវាយបៀតវាយទៅកាន់អាខៃនូឡើងបល់ចូលទៅក្នុងដីតែម្ដងគាត់ក៏បានលោតថាក់ទៅកាន់អាខៃនូបន្ថែមទៀតអាខៃនូក៏គាត់បានតដៃវិញដែរបានដាក់ទៅចំវាយបៀតកណ្ដាលពោះមួយដៃវិញតែម្ដងហើយគាត់ក៏និយាយថាមិនមែនវេនដល់វាយបៀតរហូតនោះទេនៅពេលហ្នឹងវាយបៀតរបស់យើងបានឮសំឡេងរបស់អ៊ីសនិងបងប្អូនកូនចៅរបស់គាត់បានងើបឡើងមកវិញបានចាប់កអាខៃនូឡើងទៅលើគាត់ក៏បានប្រើជាមួយនឹងធម៌ពលរបស់គាត់នឹកឃើញភាពឈឺចាប់ដែលកូនប្រុសរបស់គាត់ត្រូវបានអាខៃនូនឹងសម្លាប់ផងដែរនៅពេលហ្នឹងផងដែរអុកថែមម្ដាយទៀតទៅកាន់អាខៃនូតែម្ដងមិនឲ្យវារួចខ្លួនស្រួលនោះទេនៅពេលហ្នឹងអាខៃនូរបស់យើងបាច់អុកសារ៉ែនពេញទៅហ្នឹងហើយចំណែកដីនៅទីហ្នឹងគឺថាប្រេះអស់រលីងតែម្ដងហើយអាខៃនូរបស់យើងហ្នឹងក៏បានធ្លាក់ចូលទៅក្នុងជ្រលងភ្នំនៃការបែកបាក់ហ្នឹងផងដែរចំណែកឯវាយបៀតគាត់ក៏បានធ្វើដីហ្នឹងឲ្យប្រេះរហែកតែម្ដងមិនឲ្យគុណចៅរបស់គាត់អាចមកជួយគាត់បាននោះទេគាត់សុខចិត្តលះបង់ជីវិតតែម្នាក់ឯងគាត់ថាទៅហ៊ានមែនរៀនទាំងបានចង់ចូលមកក៏ចូលមកម៉ាកូរបស់យើងក៏ដាច់ចិត្តស្រែកឲ្យគុណចៅរបស់គាត់ឆាប់រត់ឡើងទៅកប៉ាល់ទាំងអស់គ្នាតែម្ដងទៅអ្នកខ្លះចង់ទៅជួយវាយបៀតវិញអ្នកខ្លះទៀតនៅតែព្យាយាមរត់គេចហើយនៅពេលហ្នឹងផងដែរហ្នឹងគឺឃើញថាហានហេខុកមានបារម្ភអំពីលូហ្វីមែនតើចំណែកឯវាយបៀតនៅតែព្យាយាមប្រយុទ្ធដើម្បីការពារទៅកាន់កូនរបស់គាត់ម៉ាកូរបស់យើងក៏សម្លឹងមើលទៅឃើញវាយបៀតប្រយុទ្ធគ្នាជាមួយនឹងគ្នារបស់គេហ្នឹងច្រើនមែនតើសំឡេងរបស់ប្លែកបៀតក៏បានបន្លឺឡើងជាមួយនឹងកូនចៅរបស់គេនៃអ្នកទោសអ៊ីមផដនល្វែទី6ផងដែរមកយ៉ាងកក្រឹកកក្រែងសាច់រឿងរបស់យើងនៅភាគអេពីសូត884របស់យើងក៏បានតែបញ្ចប់កាត់មកមុននឹងបន្តិចយើងក៏ឃើញដែរថាក្រុមប្លែកបៀតនៃក្រុមចោលសមុទ្ររបស់គេក៏ចាប់ផ្ដើមមកដល់ជាមួយនឹងការកកើតថ្មីប្លែកបៀតរបស់យើងគ្រាន់តែមកដល់ភ្លាមក៏បានចូលទៅឌឺដាជាមួយនឹងវាយបៀតតែម្ដងនៅពេលហ្នឹងផងដែរយើងក៏ឃើញដែរថាអ្នកទាំងពីរក៏ចាប់ផ្ដើមបើកនៅមហត្ថរត Devil Fruit របស់ពួកគេទាំងពីរនាក់ប្លែកបៀតគេក៏បានប្រើប្រាស់ធម៌ពលប្លែកហូររបស់គេហ្នឹងស្រូបយកវត្ថុទាំងបានមកហ្នឹងចូលទៅក្នុងធម៌ពលពើខ្មៅទាំងហ្នឹងចំណែកឯកូនចៅរបស់វាយបៀតរបស់យើងឯវិញហ្នឹងពិតជាព្រួយបារម្ភទៅកាន់ផលខ្លាំងណាស់ទោះបីជាយ៉ាងណាក៏ដោយអ្នកទាំងពីរនៅតែព្យាយាមប្រយុទ្ធគ្នាហ្នឹងបន្តទៀតប៉ុន្តែការប្រយុទ្ធមួយហ្នឹងមើលទៅពិតជាស្មើដៃគ្នាមែនតើប៉ុន្តែវាយបៀតរបស់យើងបានចាញ់ទៅកាន់ប្លែកបៀតមួយកណ្ដាប់ដៃបាត់ទៅហើយគាត់ក៏បានបោះលំពេលឡើងទៅលើវិញដើម្បីធ្វើការកម្ចាត់ទៅកាន់ប្លែកបៀតឡើងវិញអ្នកទាំងពីរក៏បានប៉ះធម៌ពលគ្នាចំណែកឯវាយបៀតក៏បានចាប់លំពេលរបស់គាត់ជាប់កាត់ទៅកាន់ប្លែកបៀតមួយលំពេលរបស់គាត់តែម្ដងនៅពេលហ្នឹងគាត់ក៏បានទៅចាប់ករបស់ប្លែកបៀតជាប់ភ្ញាក់ទៅនឹងដីតែម្ដងជាមួយនឹងលំពេលរបស់គាត់ផងដែរគាត់ក៏បានចង់សម្លាប់ទៅកាន់ប្លែកបៀតនៅពេលហ្នឹងផងដែរកូនចៅរបស់គាត់នីមួយៗក៏បានស្រែកជ័យយកជាមួយនឹងជ័យជំនះមួយហ្នឹងពួកគេនិយាយដែរថានៅពេលនេះផប់អាចសងសឹកទៅកាន់ Commander ទាំងពីរហើយដែលជា Is ហើយនឹង Touch ប៉ុន្តែពួកគេក៏បាននិយាយថាមើលនោះគេនៅតែមិនទាន់បាត់បង់ជីវិតនោះទេពួកគេនីមួយស្រែកឲ្យផប់ប្រយ័ត្នខ្លួនផងនៅពេលហ្នឹងផងដែរហ្នឹងប្លែកបៀតរបស់យើងក៏បានងើបឡើងមកវិញចំណែកឯវាយបៀតបានហូរឈាមសស័កសស្រាមជាមួយនឹងការបារម្ភរបស់ម៉ាកូហូរឈាមប៉ុណ្ណឹងហើយមិនខ្វល់ទេគាត់នៅតែព្យាយាមដើរទៅមុខទៀតដើម្បីកម្ចាត់ទៅកាន់ប្លែកបៀតមួយហ្នឹងដែលវាមានអត្តចរិតខុសខើមែនទែនក៏ដូចជាមិនស្មោះត្រង់អីចឹងទៅប្លែកបៀតរបស់យើងក៏បាននិយាយទៅកាន់វាយបៀតថាគាត់ហ្នឹងគឺជាបិសាចអីចឹងទៅប៉ុន្តែនៅពេលហ្នឹងគាត់ក៏បានស្ទើរតែត្រូវស្លាប់ទៅហើយប៉ុន្តែគាត់បានយកកំភ្លើងហ្នឹងទៅបាញ់ជាមួយនឹងវាយបៀតធ្វើឲ្យគាត់ហ្នឹងអស់ថាមពលរបស់គាត់ក៏បានស្រែកឲ្យកូនចៅរបស់គាត់ទាំងអស់គ្នាចាប់ផ្ដើមមកជួយគាត់មើលទៅកូនចៅទាំងអស់គ្នាហ្នឹងស្រស់គ្នាមែនទែនបានទៅកាន់វាយបៀតរបស់យើងតែម្ដងកូនចៅរបស់វាយបៀតបានព្រមតែឈរមើលទៅកាន់ផប់របស់គេកំពុងតែត្រូវបានអ្នកទាំងហ្នឹងវាយប្រហារវាយបៀតរបស់យើងនៅអំឡុងគេបាញ់ហ្នឹងគាត់ក៏បានស្រមៃជាមួយនឹងរឿងរ៉ាវរបស់គាត់ដែលបានផឹកស្រាហ្នឹងជាមួយនឹង Cody Roger បានសួរថាតើឯងដឹងអត់រាជរដ្ឋាភិបាលហៅយើងថាកូរ៉ូចាហើយយើងកូរ៉ូចាវាយបៀតក៏បានសួរវិញថាឈ្មោះហ្នឹងគឺជាឈ្មោះពិតរបស់ឯងហើយតើចាឯងហ្នឹងមិនតែខ្វល់ជាមួយនឹងវាម្ល៉េះកូឌីរ៉ូចារបស់យើងក៏និយាយវិញថាពិតក្បាលឯងអាហ្នឹងមិនមែនឈ្មោះអញទេឈ្មោះរបស់យើងពិតហ្នឹងមានឈ្មោះថាកូឌីរ៉ូចាមានតែកូឌីចឹងហើយហ្នឹងធ្វើឲ្យវាយបៀតនេះឆ្ងាយមែនតើថានិយាយចេះគាត់ក៏មានស្គាល់ថាកូនចៅរបស់គាត់ម្នាក់មានតែកូឌីដែរដែលគេហ្នឹងម្នាក់ហ្នឹងមានឈ្មោះថា Tech មានន័យថា D-Tech ហើយនៅពេលហ្នឹងគាត់ឆ្ងល់ថាតើតកូឌីហ្នឹងវាមានស្អីពិសេសមែនបានជាអ្នកតកូឌីចេះតែខ្លាំងម្ល៉េះកូឌីរ៉ូចានិយាយដែរថាតើឯងចង់ដឹងមែនមិនអីទេអញ្ចឹងចាំយើងជាអ្នកប្រាប់ទៅកាន់ឯងចោះ admin ខំចាំស្ដាប់តាមពិតទៅសាច់រឿងរបស់យើងហ្នឹងមកវាយមកដល់ពេលបច្ចុប្បន្នវិញតែម្ដងវានិយាយដែរថាអ្នកដែលកូឌីរ៉ូចាកំពុងតែរងចាំមិនមែនជា Tech នោះទេ
ហើយដល់ពេលហ្នឹងថិចហ្នឹងព្រួយបារម្ភមែនទែនវាយបៀតនៅតែមានជីវិតប៉ុន្តែវាយបៀតរបស់យើងនិយាយដែរថាបុរសដែលកូឌីរ៉ូចែរងចាំមិនមែនជាថិចនោះទេគាត់នៅតែនិយាយដែរថាមិនមែនជាថិចព្រោះអីថិចគឺជាមនុស្សដែលខ្លាចងាប់កូឌីរ៉ូចែជាមនុស្សដែលក្លាហានអញ្ចឹងនាពេលអនាគតច្បាស់ជាអ៊ីសប៉ុន្តែអ៊ីសបានបាត់បង់ជីវិតអញ្ចឹងហើយមានអ្នកជំនួសអ៊ីសហើយដូចអ្នកទាំងអស់គ្នាដឹងហើយថានរណានឹងអាចជំនួសអ៊ីសបានសាន់ឃូឯងច្បាស់ជាដឹងហើយថារាជរដ្ឋាភិបាលនឹងខ្លាចសង្គ្រាមមួយនេះផ្ទុះឡើងនៅពេលណាដែលគេនឹងអាចរកកំណត់របស់កូឌីរ៉ូចាឃើញយើងមិនចាប់អារម្មណ៍ជាមួយនឹងសង្គ្រាមមួយហ្នឹងនោះទេហើយនៅពេលហ្នឹងផងដែរហ្នឹងធ្វើឲ្យសាន់ឃូឆ្ងល់ថាហេតុអ្វីវាយបៀតដឹងអំពីរឿងរបស់គាត់វាយបៀតនិយាយដែរថានៅពេលណានរណាម្នាក់អាចទៅស្វែងរកកំណត់របស់កូឌីរ៉ូចាបានពិភពលោកមួយនេះនឹងអាចស្ងាត់សុខឬក៏កើតសង្គ្រាមដោយសារតែម្នាក់ហ្នឹងគាត់ក៏បានស្រែកថា One Piece គឺមានពិតមែននៅទីកន្លែងមួយហ្នឹងឡែកអ្នកសារព័ត៌មាននៅកាសាបដាកំពុងតែយកព័ត៌មានរបស់គេទាំងការភ្ញាក់ផ្អើលមែនតែនប្លែកបៀតគាត់មិនខ្វល់នោះទេយុគសម័យរបស់វាយបៀតត្រូវបានបញ្ចប់តែត្រឹមហ្នឹងហើយហើយកូនចៅរបស់វាយបៀតគឺថាយំតែម្ដងពួកគេនីមួយព្រួយបារម្ភជាមួយនឹងឪពុករបស់គេក៏និយាយអរគុណទៅកាន់កូនរបស់ពួកគេនីមួយដែលតែងតែដើរតាមគាត់កន្លងមកអរគុណអ្នកទាំងអស់គ្នាដែលជាកូនប្រុសរបស់គាត់ដែលតែងតែព្យាយាមដើរតាមគាត់តាំងពីគាត់កសាងសំពៅដំបូងមកក្រុមចោរសមុទ្រដំបូងមកម្ល៉េះពួកគេនីមួយគឺជាក្រុមគ្រួសាររបស់គាត់ស្រឡាញ់ទៅកាន់កូនរបស់គាត់ខ្លាំងណាស់គាត់មិនដែលមានចិត្តលំអៀងនោះទេនៅពេលដែលគាត់នៅវ័យក្មេងគ្នារបស់គាត់ក៏បានសួរគាត់ថាហេ New Scat តើឯងនឹងចង់បានអ្វីបើសិនជាឯងមិនចង់បានមាសទាំងអស់ហ្នឹងគាត់ក៏ឆ្លើយតបវិញថាគាត់គ្រាន់តែត្រូវការក្មេងៗហ្នឹងដើរជាមួយនឹងគាត់ចង់បានក្រុមគ្រួសារដ៏តូចមួយដើម្បីដើរសំពៅជាមួយនឹងគ្នាអ្នកទាំងអស់ហ្នឹងបែរជាសើចអស់សំណើទៅកាន់គាត់ទៅវិញចំណែកឯពេលបច្ចុប្បន្ននេះវិញគាត់ក៏និយាយអរគុណក៏ដូចជាលាហើយទៅកាន់កូនរបស់គាត់ក៏បានស្លាប់បាត់បង់ជីវិតតែត្រឹមហ្នឹងហើយកូនរបស់គាត់យំទៅកាន់គាត់តែម្ដងនៅពេលដែលគាត់ស្លាប់គឺមិនបានដេកដួលនោះទេស្លាប់ទាំងឈរនឹងឯងកូនរបស់គាត់យំគ្រប់តែគ្នាពេលហ្នឹងគេក៏និយាយដែរថារបួសរបស់វាយបៀតត្រូវចំនួន260កន្លែងហើយត្រូវបានគេបាញ់ចំនួន152គ្រាប់គាត់ក៏ត្រូវបានអាវុធផ្សេងទៀត46ផងដែរហើយមើលតែគាត់ទៅពេលនេះពោពេញទៅដោយស្នាមរបួសនៅលើរូបរាងកាយរបស់គាត់ពេញតែម្ដងនៅពេលហ្នឹងខ្យល់ក៏បានបក់អាវផាយរបស់គាត់ពីក្រោយហ្នឹងជ្រុះទៅបាត់នៅក្រោយខ្នងរបស់គាត់គ្មានសំបីតែស្នាមរបួសតែបន្តិចបន្តួចអញ្ចឹងមានន័យថាគាត់មិនបានរត់គេចអំពីសង្គ្រាមណាមួយនោះឡើយរបស់យើងជាមួយនឹងអ្នកសារព័ត៌មានដែលគេកំពុងតែនិយាយអំពីហេតុការណ៍នៃក្រុមវាយបៀតក៏ដូចជាអ៊ីតបានស្លាប់នឹងនៃការស្លាប់របស់វាយបៀតក៏ដូចជាកូនរបស់កូឌីរ៉ូចាដែលបានស្លាប់នឹងបានពាសផ្សាយពេញទីក្រុងអស់ទាំងមូលតែម្ដងអ្វីដែលពិសេសព័ត៌មានមួយនឹងក៏បានលេចលើទៅដល់សំណាដៃស្ដាំរបស់កូឌីរ៉ូចាដែលជារយលេខដែលមិនពិសេសមិនកើតបើរយលេខក៏អង្គុយមើលនៅកន្លែងទូរទស្សន៍កោះសាបាដាដែរនឹងចំណែកឯក្រុមសេកខៃប៊ូដែលជាដូហ្វ្លីមីនកូរបស់យើងកំពុងតែសើចក្បាយរីករាយតែម្នាក់ឯងតែម្ដងចំណែកអ្នកកំពុងមើលសារព័ត៌មានមួយហ្នឹងកំពុងតែឆ្ងល់ថាតើសង្គ្រាមមួយហ្នឹងវាបានបញ្ចប់ហើយឬនៅចំណែកម៉ាកូហ្នឹងពិតជាខឹងទៅកាន់ប្លែកបៀតមែនទែនប៉ុន្តែខមមិនដល់ទី3គាត់និយាយលងថាកូនចៅរបស់យើងទាំងអស់ក៏មានចិត្តដូចឯងដែរម៉ាកូហ្នឹងក៏បានឆ្លើយតបវិញថាគាត់ដឹងក៏ប៉ុន្តែអារម្មណ៍របស់គាត់គឺខឹងខ្លាំងណាស់ស្រាប់ពេលហ្នឹងផងដែរក្រុមវាយបៀតផៃរ៉េតពួកគេក៏បានរត់ចាក់ចេញទៅប៉ុន្តែមើលទៅហ៊ានម៉ែរិនដូចជាមិនដោះលែងពួកគេស្រួលនោះទេឡែកអាមេរ៉ាល់អាខៃនូឯណែវិញហ្នឹងគឺគេមិនទាន់ស្លាប់នោះទេគេក៏បានងើបផុសចេញមកវិញជាមួយនឹងភ្លើងម៉ារបស់គេតែម្ដងចំណែកបាគីដឹកខ្លោតរបស់យើងឯណែវិញហ្នឹងគាត់មិនចង់នៅទៀតទេដោយសារតែគាត់ខ្លាចស្លាប់មិនពេលដែលគាត់ចាក់ចេញហ្នឹងគាត់ក៏បាននិយាយដែរថាគាត់មិនអាចសម្លាប់ទៅកាន់វាយបៀតបាននោះទេមូលហេតុដែលគាត់មិនអាចសម្លាប់វាយបៀតបានដោយសារតែគាត់ឃើញអំពីអត្តពលរបស់វាយបៀតហ្នឹងដែលអាចវាយទៅកាន់ប្លែកបៀតវិញទៅកាន់វាយបៀតទៅខ្ញុំមិនអាចចូលទៅវាយគាត់នោះទេមើលទៅគាត់គួរឲ្យខ្លាចខ្លាំងណាស់គាត់បាននិយាយអស់ហើយអញ្ចឹងហើយហ្នឹងបាគីរបស់យើងហ្នឹងគាត់ក៏បានហោះចាក់ចេញទៅផងដែរឯកូនចៅរបស់គេឯណែវិញហ្នឹងយំអាឡោះអាឡៃមេរបស់គេខ្លាំងណាស់ទោះបីមិនសម្លាប់វាយបៀតក៏ដោយក៏ពួកគេនៅតែព្រមដើរតាមទៅកាន់បាគីហើយឡែកក្រុមចោរសមុទ្ររបស់ប្លែកបៀតឯណែវិញបានយកក្រណាត់ខ្មៅហ្នឹងទៅគ្របពីលើសាកសពរបស់វាយបៀតប្លែកបៀតហ្នឹងបានបោះសម្ដីថាចាំមើលគាត់បង្ហាញអ្នកទាំងអស់គ្នាឲ្យឃើញពីអ្វីស្របពេលហ្នឹងទៅហ៊ានចឹងទឹកជាច្រើនអ្នកកំពុងតែឆ្ងល់ថាតើប្លែកបៀតកំពុងតែធ្វើអ្វីទៅកាន់វាយបៀតស្របពេលហ្នឹងផងដែរហ្នឹងជាងប៊ីរបស់យើងនៅតែបីត្រកោនទៅកាន់លូហ្វីហ្នឹងដើម្បីចាក់ចេញពីទីកន្លែងណានៅអំឡុងពេលដែលគាត់កំពុងតែបីលូហ្វីគាត់ក៏បានស្រមៃជាមួយនឹងពាក្យសម្ដីរបស់អ៊ីសឲ្យមើលថែប្អូន
នរបស់គាត់ B គាត់បានឆ្លើយតបវិញថាគាត់មិនមើលថែនរណាម្នាក់ក្រៅពី X ក៏ដូចជា Y បៀតទេគាត់មើលថែតែមនុស្សណាដែលពិសេសដែលមើលទៅអស្ចារ្យតែប៉ុណ្្នឹងឯងប៉ុន្តែពេលនេះគាត់ក៏ព្រមមើលថែទៅកាន់ Luffy ការពារអាយុជីវិតរបស់ Luffy យើងហើយគាត់ព្រមមើលថែទៅកាន់ Luffy ដោយសារតែមើលឃើញអំពីភាពខ្លាំងក្លារបស់ Monkey D Luffy និងស្មារតីដ៏រឹងមាំរបស់គាត់ចំណែកឯ Han Hancock របស់យើងឯនេះវិញគាត់ក៏បាននិយាយដែរថាឲ្យលឿនឡើងទៅ Jim B ឲ្យលឿនដល់ពេលហ្នឹងគូម៉ាហ្នឹងក៏បានចង់វាប្រហារ Luffy ក៏ប៉ុន្តែត្រូវបាន Han Hancock ហ្នឹងទៅផ្អាកដំណើរហ្នឹងតគាត់ក៏បាននិយាយដែរថាគាត់បានសម្លាប់តកាន់ X ក៏ដូចជា Y បៀតរួចហើយឥឡូវនេះអត់មានត្រូវស្ដាប់បញ្ជារបស់កងទាហានជើងទឹកស្អីទៀតទេនាំឡើងពេលហ្នឹងសុកហ្នឹងទឹកនៃសមុទ្រហ្នឹងក៏បានកកខ្លាចទៅជាដុំទឹកកកពីពេញនៅនឹងអស់តែម្ដងអ្នកដែលបានបង្កកទឹកសមុទ្រហ្នឹងមិនមែននរណាឆ្ងាយទេគឺជា Admiral Aokiji នឹងឯងស្របពេលហ្នឹង Admiral Akainu ហ្នឹងក៏បានលេចវត្តមានឡើងពីមុខ Jim B ដល់និយាយថាមិនឲ្យ Jim B ចាក់ចេញឡើយ Jim B ឯងឆាប់ប្រកល់កូនរបស់ Monkey D ត្រាកននៅក្នុងដៃឯងឲ្យយើងភ្លៀង White Beard Pirate មួយចំនួនហ្នឹងឆ្ងល់មែនតើថា Admiral Akainu ហេតុអ្វីក៏មិនទាន់ស្លាប់ទៅវិញចំណែក Jim B របស់យើងហ្នឹងក៏បានតបទៅ Akainu វិញថាគាត់ហ្នឹងមិនអោយនោះទេហើយក៏សុខចិត្តការពារ Luffy បើទោះបីជាលះបង់ជីវិតរបស់គាត់ក៏ដោយAkainuនោះបានតបវិញថាអញ្ចឹងគាត់អត់សួរសំណួរច្រើនដងទៅកាន់ Jim B ទៀតទេមិត្តភ័ក្តិរបស់ Kobe ក៏បាននិយាយដែរថា Admiral Akainu កំពុងតែចង់សម្លាប់ទៅកាន់ Luffy White Beard Pirate មួយចំនួនទៀតក៏សុខចិត្តលះបង់ជីវិតដើម្បីការពារទៅកាន់ Luffy ក្រុម White Beard Pirate ក៏បាននិយាយដែរថាក្រុមគ្រួសាររបស់ X ក៏ដូចជាក្រុមគ្រួសាររបស់គាត់អញ្ចឹងមានន័យថាបងប្អូនរបស់ X ក៏ដូចជាបងប្អូនរបស់ពួកគេដែរ Admiral Akainu មិនរងចាំយូរទេក៏បានបើកការវាប្រហារទៅក៏ប៉ុន្តែត្រូវបាន Inazuma ហ្នឹងក៏ដូចជា Ivankov ហ្នឹងចេញមករារាំងហើយនាងហ្នឹងក៏បានបែរមើលទៅកាន់ Luffy ផងដែរពេលហ្នឹង Ivankov ក៏និយាយដែរថាបើសិនជាមានរឿងអ្វីកើតឡើងទៅកាន់ Luffy អញ្ចឹងគាត់ច្បាស់ជាមិនមានមុខទៅជួបជាមួយនឹង Monkey D Dragon នោះឡើយ Vivo ទៅ Luffy មានរឿងអីហ្នឹងមកជីវិតហ្នឹងមិនហ៊ានទៅជួបជាមួយនឹង Dragon នោះឡើយ Akainu គាត់និយាយដែរថាគាត់មិនមានពេលវេលាអ្វីហ្នឹងទៅលេងជាមួយនឹង Ivankov ទេដោយឡែកប្លែកbiệtរបស់យើងក៏បានដើរចាក់ចេញអំពីសាកសពរបស់ White Beard ក៏និយាយដែរថាគាត់នឹងបង្ហាញអ្វីមួយទៅកាន់ Na'vi Headquarter គាត់ក៏បានប្រើជាមួយនឹងថាពលប្លែកហូររបស់គាត់ស្រុកទៅកាន់ទាហាន Marine នឹងឲ្យចូលលិចទៅក្នុងដីតែម្ដងអ្វីដែលពិសេសគាត់ក៏បានប្រើជាមួយនឹងក្បាច់របស់ White Beard របស់យើងនឹងនៅពីមុខរបស់ទាហានជើងទឹកនឹងឯង Marco ក៏ដូចជាជាមួយនឹងសមាជិក White Beard Pirate ពិតជាមានការភ្ញាក់ផ្អើលជាមួយនឹងធម្មពល White Beard របស់យើងក៏បានប្រើប្រាស់ជាមួយនឹងធម្មពលរបស់ White Beard ដែលមានឈ្មោះថា Kura no Mi ដែលធ្វើឲ្យទីកន្លែងទាំងអស់នឹងរំជួយដែលវាជាធម្មពលដើម្បីរំជួយមេឃរំជួយដីនឹងឯងហើយនៅពេលហ្នឹង Na'vi Headquarter ខ្ទេចតែម្ដងពិសេសជាងហ្នឹងគាត់ក៏បាននិយាយដែរថាធម្មពលនៃផ្លែឈើអារក្សផ្លែឈើរំជួយមេឃរំជួយដីនេះពិតជាខ្លាំងពិតមែនដល់ឡែកកូនចៅរបស់គេនីមួយៗក៏និយាយដែរថាឥឡូវនេះកាពីតានធ្វើបានហើយនាំឡងកូនចៅរបស់គាត់កំពុងតែសប្បាយរីករាយប្លែកbiệtក៏និយាយដែរថាគាត់គឺជាបរិបទដ៏ខ្លាំងម្នាក់នៅក្នុងពិភពលោកមួយនេះ Marco ក៏និយាយដែរថាឥឡូវនេះមើលទៅកាន់ប្លែកbiệtពិតជាមនុស្សមិនធម្មតាពិតមែនប្លែកbiệtក៏ចាប់ផ្ដើមស្រែកខ្លាំងថាអ្នកទាំងអស់គ្នាឆាប់មើលមកកាន់គាត់មកចំណែកអ្នកនៅប្រជុំកោះសៅបដានេះវិញក៏និយាយដែរថាវាគឺជាសុបិនដ៏អាក្រក់មួយចំណែកឯមិត្តភ័ក្តិរបស់ Kobe ក៏និយាយដែរថាឥឡូវនេះពិភពលោកមួយនេះជិតដល់ពេលណារឿងជាច្រើនកំពុងតែរត់ចាក់ចេញពីសំណង់បែកបាក់នៃអគារ Na'vi Headquarter មួយហ្នឹងនៅឯប្រជាជនដែលនៅប្រជុំកោះសៅបដានេះវិញក៏មានការភ្ញាក់ផ្អើលបញ្ចាញ់អ្នកដែលនៅក្នុងទីកន្លែងកំពុងតែកើតហេតុនឹងដែរពួកប្រជាជនជាច្រើនកំពុងតែមានការងឿងឆ្ងល់ថាប្រសិនបើជាអញ្ចឹងតើនឹងមានរឿងអ្វីកើតឡើងទៅកាន់ពិភពលោកមួយនេះដោយឡែកទាហាន Marine មួយចំនួនកំពុងតែមានការបាក់ស្បាតទៅកាន់ធម្មពលមួយនឹងផងដែរដោយទាហានអតីតទៀតក៏ចាប់ផ្ដើមរកគ្នាអស់សង្ឃឹមពីម្នាក់ទៅម្នាក់មើលទៅពួកគេមិនមានកម្លាំងទៀតនោះឡើយចំណែកឯប្លែកbiệtឯនេះវិញគាត់និយាយដែរថាតើគាត់គួរតែប្រើប្រាស់ថាពលរបស់គាត់ដោយរបៀបណាប្លែកbiệtក៏ចាប់ផ្ដើមស្រែកទៅកាន់ទាហាន Marine ជាច្រើនដោយស្រែកថាពួកអអ្នកចាញ់ប៉ុន្តែការស្រែកនៅមិនទាន់បានប៉ុន្មានផងក៏ឃើញថាសាន់គូកំពុងតែហក់ចន្ទគេពីលើផងដែរនៅពេលហ្នឹងគ្មាននរណាម្នាក់អាចទប់ទល់ជាមួយនឹងសាន់គូឡើយគាត់ក៏និយាយដែរថាសំណង់អគាររបស់គាត់មិនមែនឲ្យកំទេចងាយស្រួលចឹងទេចំណែកឯទាហាន Marine អតីតទៀតកំពុងតែមានកម្លាំងចិត្តនៅក្នុងការតស៊ូឡើងវិញផងដែរអ៊ីវ៉ាន់កែរបស់យើងនេះវិញក៏បានស្រែកដែរថាឆាប់បញ្ចប់វាលឿនទៅនៅពេលហ្នឹងអ៊ីវ៉ាន់កែក៏ចាប់ផ្ដើមប្រើជាមួយនឹងធម្មពល Devil Fruit របស់គាត់ហើយនៅពេលហ្នឹងផងដែរគាត់ក៏បានប្រើជាមួយនឹងកញ្ញាកញ្ចក់របស់គាត់វាប្រហារទៅកាន់ Akainu ប៉ុន្តែកញ្ចក់របស់គាត់មើលទៅអាលៀកបាត់ទៅហើយហ្នឹងគាត់ក៏នៅតែមិនចោះចាញ់គាត់ក៏បានហក់ចូលទៅបន្តទៀតប៉ុន្តែ Akainu និយាយដែរថាគាត់មិនមានពេលវេលាគ្រប់គ្រាន់លេងជាមួយនឹងអ៊ីវ៉ាន់កែនោះទេក៏បានម៉ាត់ទៅចាំកណ្ដាលមុខអ៊ីវ៉ាន់កែរបស់យើងមួយដៃពេញចម្បងជាមួយនឹងភ្លើងអ៊ីវ៉ាន់កែគាត់បានស្រែកដែរថាអូយឈឺណាស់ប៉ុន្តែគាត់នឹងពាក់ស្រោមមុខសោះហ្នឹងហើយគាត់នឹងពូកែឌឺមែនតើទោះបីជាយ៉ាងណាក៏ដោយជាមួយនឹងភ្លើងម៉ាក់ក៏គាត់នៅតែពោលផ្សែងផងដែរមើលទៅគាត់នឹងផ
ផលចេញមកសុទ្ធតែផ្សេងតែម្ដងស្រាប់ពេលហ្នឹងតែហ៊ានមេរៀនជាច្រើនអ្នកទៀតក៏បានធ្វើការវាប្រហារទៅកាន់វាយបៀតផៃរ៉េតមួយចំនួនធំផងដែរចំណែកឯតែហ៊ានជើងទឹកគូ3របស់យើងឯនេះវិញកំពុងតែឈរនៅទីកន្លែងមួយដែលខ្ពស់សមរម្យល្មមមើលទៅកាន់អ្នកដទៃទៀតកំពុងតែកាប់សម្លាប់គ្នានៅខាងក្រោមត្រជារបស់គាត់ឮតែសំឡេងស្រែកថាសម្លាប់គ្នាទៅវិញទៅមកដោយឡែកជេមប៊ីរបស់យើងឯនេះវិញកំពុងតែរត់ចាក់ចេញពីអាខៃនូប៉ុន្តែសម្លឹងមើលទឹកឃើញថាក៏បាត់ទៅហើយតាមពិតទៅគឺជាស្នាដៃអាមេរ៉ាល់ AOKG នៅខាងមុខមាន AOKG ចំណែកនៅខាងក្រោយឯនេះវិញគឺមានអាខៃនូកំពុងតែចាក់ចេញតាមគាត់ជេមប៊ីក៏បានព្យាយាមតដៃទៅកាន់អាខៃនូប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអាខៃនូគឺមានធាតុភ្លើងគាត់មិនអាចយកឈ្នះឡើយអាខៃនូបានឆ្លៀតឱកាសដល់ពេលដែលតាមទាន់ក៏បានវាយពីក្រោយខ្នងជេមប៊ីធ្វើឲ្យគាត់នឹងធ្លុះទ្រូងតែម្ដងចំណែកឯមុខចម្បាំងរបស់ Monkey D Luffy របស់យើងឯនេះវិញក៏បានធ្លាក់ចុះទៅខាងក្រោមផងដែរដោយសារតែការវាយប្រហាររបស់អាខៃនូខ្លាំងពេកជេមប៊ីរបស់យើងក៏បានធ្លាក់ទៅលើផ្ទាំងទឹកកកហើយគាត់ក៏និយាយសុំទោសទៅកាន់ Monkey D Luffy ដែលគាត់មិនអាចជួយបាននៅពេលនឹងផងដែរគាត់ក៏បានសម្លាប់តែម្ដងប៉ុន្តែនៅពេលដែលគាត់សម្លាប់នឹងគាត់ក៏បានលើកសម្លេងមួយថាជេមប៊ីប្រសិនបើជាខ្ញុំស្លាប់សូមឲ្យលោកជួយមើលថែរក្សាបងប្អូនរបស់ខ្ញុំផងដោយសារតែអាសម្លេងមួយនឹងហើយដែលធ្វើឲ្យជេមប៊ីរបស់យើងនឹងគាត់ព្យាយាមងើបឡើងវិញផងដែរក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយគាត់ពិបាកនៅក្នុងការងើបឡើងមកវិញខ្លាំងណាស់គាត់និយាយដែរថាគាត់មិនអាចស្លាប់នោះទេគាត់ក៏មិនអាចស្លាប់នោះទេគាត់នៅទីនេះដើម្បីការពារទៅកាន់ Luffy បើសិនបើជាគាត់ស្លាប់ Luffy ក៏ស្លាប់ដែរអាខៃនោះនៅពេលហ្នឹងរៀបនឹងវាយ Luffy ដែរក៏ប៉ុន្តែត្រូវបានខ្សាច់មកពីណាមិនដឹងនោះទេបានកាត់ខ្លួនរបស់គេដាច់ជាពីរក្រខដាលក៏បានប្រើជុះខ្សាច់មួយហ្នឹងបកជេមប៊ីចេញជេមប៊ីក៏បានស្រែកថាក្រខដាលទាំងមានការភ្ញាក់ផ្អើលនិងងឿឆ្ងល់មែនទែនក្រខដាលគាត់និយាយដែរថាឲ្យគាត់នឹងការពារនរណាម្នាក់ក៏ការពារទៅឲ្យតែគាត់ចង់ការពារហើយក៏កុំខ្វល់ជាមួយនឹងឧបសគ្គដែលរាំងផ្លូវរបស់គេមិនឲ្យទៅមុខនឹងឯងកាត់មកដល់បាគីដែលយមរហិមរហាមតែម្នាក់ឯងនិយាយថានេះជាយុគសម័យរបស់ Legendary នៃកាពីតានបាគីត្រូវបានបញ្ចប់ហើយមិនដឹងតែបាគីរបស់យើងនឹងខ្លាំងអីនឹងគេនោះទេបានជាមានឈ្មោះរបស់ខ្ទោខ្ទានបាគីរបស់យើងកំពុងតែហោះសក់ចំណែកឯជេមប៊ីនឹងក៏ហោះទៅបុកគ្នាជាមួយនឹងបាគីរបស់យើងទៀតពួកអ្នកចាំត្រូជេមប៊ីនឹងឆ្ងល់មែនទែនថាហេតុអ្វីក៏គេមិនធ្លាក់ចុះមកខាងក្រោមវិញតែមានអ្វីកូនចៅរបស់បាគីនឹងក៏យល់ច្រឡំថាបាគីរបស់យើងនឹងតាមកាពិតរត់គេចមកដើម្បីទៅជួយ Luffy នឹងឯងចំណែកកូនចៅរបស់បាគីម្នាក់នឹងក៏និយាយដែរថាបាគីនឹងធ្វើជាការរត់គេចតាមកាពិតទៅនឹងមកជួយ Luffy សោះបំផាន់ភ្នែករបស់ពួកគេទាំងអស់គ្នាតែម្ដងបាគីនឹងឆ្ងល់មែនទែនថាតើនរណានឹងអាចធ្វើឲ្យពួកគេទាំងពីរនាក់នឹងអាចហោះហើរពិសេសជាងនឹងក៏មានឈាមទៀតងាកទៅក្រោមមកឲ្យកណ្ដាប់ដៃម៉ាក់ម៉ារបស់អាខៃនោះនឹងបានដេញការវាប្រហារទៅកាន់គេហើយជេមប៊ីក៏បាននិយាយដែរថាអរគុណនឹងទៅកាន់បាគីអាចច្រមុះក្រហមអីចឹងទៅបាគីគេឆ្លើយតបវិញថាគាត់មិនដឹងទេថាពួកអ្នកទាំងពីរនឹងចង់ទៅណាប៉ុន្តែចិត្តទៅហោះមកបុកគាត់សោះហ្នឹងអាខៃនោះនឹងក៏បានចាត់ការទៅកាន់អ្នកទាំងពីរទៀតក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏មានផ្កាកុលាបនៃ Vista នឹងចេញមកជួយឲ្យជើងនឹងច្រើនមែនតើអាខៃនោះបាននិយាយដែរថាតើចង់ស្លាប់មិនមែនដែលហ៊ានចេញមុខនឹងមកជួយទៅកាន់មុខចម្បាំងចឹងក៏ប៉ុន្តែអ្នកទាំងអស់ហ្នឹងសុទ្ធតែជា Commander នៃក្រុមវាយបៀត Pirate នឹងអាចដែលមកសងសឹកទៅកាន់មេរបស់គេមើលទៅ Commander នីមួយនៃក្រុមវាយបៀតទាំងអស់កំពុងទៅជួយយ៉ាងជ្រុងតែម្ដងគឺនៅចំពោះមុខអាខៃនោះមើលទៅពួកគេនិយាយថាពួកគេនឹងមកទីនេះដើម្បីសងសឹកទៅកាន់អាខៃនោះវិញមើលទៅនេះដូចជាហំហួនមែនតើណាដែលសត្វតែក្រកក្តារនៃ Commander ទាំងអស់នៅជុំគ្នាតែម្ដងបាគីរបស់យើងមិនដឹងជាស្អីគាត់ទេនៅជាមួយនឹងកូនចៅនឹងអញ្ញាញ៉ៃមែនតើសកម្មភាពនៅក្នុងទឹករបស់យើងឯនេះវិញកំពុងតែថាប់បញ្ចាំងឡើងមកពេលនេះក៏បានលេចវត្តមានឡើងជាមួយនឹងបរិមម្នាក់កំពុងតែកាន់ដាវរបស់គាត់នៅចំនឹងដៃចំណែកបាគីរបស់យើងកំពុងតែស្ទើរជាមួយនឹងភ្លើងម៉ាក់កំពុងតែដេញវាយប្រហារនាវាចរក្នុងទឹកហ្នឹងក៏បានផុសឡើងមកខាងក្រៅផងដែរមើលទៅពណ៌លឿងទៀតលយមែនតើកាពីតាននៃកប៉ាល់មួយហ្នឹងដែលជាឡរបស់យើងក៏បាននិយាយដែរថាឆាប់ទម្លាក់ Luffy ចុះមកគាត់និង Luffy គឺមានទំនាក់ទំនងជាមួយនឹងគ្នាសម្ព័ន្ធមិត្តនឹងគ្នាអីចឹងទៅគាត់ក៏បានបញ្ជាក់បន្ថែមទៀតថាគាត់មកទីនេះដើម្បីយក Luffy របស់យើងនឹងចាក់ចេញពីសង្គ្រាមមួយហ្នឹងក៏ប៉ុន្តែកាពីតានបាគីដែលខ្លោចរបស់យើងដូចជាមិនចង់ស្ដាប់ទៅកាន់គាត់នោះឡើយហើយនៅពេលហ្នឹងគាត់ក៏និយាយបន្ថែមទៀតថាគាត់គឺជាគ្រូពេទ្យម្នាក់ផងដែរនិយាយដែរថាឡមិនមែនជាគ្រូពេទ្យទេគ្រូពេទ្យអនាគតដល់ចុះពេលហ្នឹងទៅហ៊ានមេរៀនអតីតទៀតកំពុងតែឆ្លោះទៅមើលក៏ឃើញដែរថានាវាចំណុចទឹករបស់ឡគឺកំពុងតែមកហើយគេក៏ដឹងផងដែរនៅពេលហ្នឹងផងដែរគេក៏បានវាប្រហារទៅកាន់បាគីដែលឡនិយាយដែរថាឆាប់ទម្លាក់ Luffy ចុះមកចំណែកឯអាខៃនោះឯនេះវិញនៅតែនិយាយដែរថាឲ្យអ្នកទាំងអស់គ្នាឆាប់ចេញពីផ្លូវរបស់គាត់ភ្លាមក៏ប៉ុន្តែ Commander នីមួយពួកគេគឺមិនព្រមចាក់ចេញទេនៅទីហ្នឹងដើម្បីសងសឹកចំណែកឯសាន់គូរបស់យើងនៅតែព្យាយាមវាប្រហារទៅកាន់ប្លែកបៀតចំណែកឯគូបេនៅតែឈឺក្បាលជាមួយនឹងសម្លេងដតៃទៀតមករំខានពេញទៅខួរក្បាលរបស់គាត់តែម្ដងដោយឡែកសាន់គូនៅតែព្យាយាមវាប្រហារទៅកាន់ប្លែកបៀតក៏ប៉ុន្តែប្លែកបៀតរបស់យើងឈរសាច់យ៉ាងក្អាកក្អាយតែម្ដងគឺមិនខ្លាចទៅកាន់អត្តពលរបស់សាន់គូនោះទេកូនចៅរបស់គាត់ក៏ហក់ចូលទៅដែរប៉ុន្តែត្រូវបានម្ដាយរបស់កាបនឹងមិនឲ្យគេចូលទៅវាប្រហារសាន់គូបានឡើយដោយឡែកប្លែកបៀតនៅតែព្យាយាមសាច់ដដែលសាច់យ៉ាងឌឺតែម្ដងគឺគាត់មិនខ្លាចជាមួយនឹងកាបអីនោះទេសូម្បីតែហេរ៉ូអីក៏ហេរ៉ូទៅចំណែកឯឡរបស់យើងឯនេះ
វិញហ្នឹងគឺកំពុងតែព្យាយាមធ្វើយ៉ាងណាហ្នឹងដើម្បីកិត្តចេញពីទីកន្លែងមួយហ្នឹងក៏ប៉ុន្តែបាគីនៅតែមិនព្យាយាមទម្លាក់លូហ្វីមកទៀតនាំឡងពេលហ្នឹងនាវិករបស់គេម្នាក់បានបញ្ជាឲ្យកូនចៅរបស់គេជាច្រើនអ្នកទៀតហ្នឹងដេញតាមវាប្រហារទៅកាន់កប៉ាល់របស់ឡក៏ប៉ុន្តែស្រាប់ពេលហ្នឹងផ្លែកបៀតរបស់យើងក៏បានប្រែជាមួយនឹងអត្តពល Devil Fruit រងជួយមេឃនឹងជួយដៃផងដែរដែលធ្វើឲ្យទីកន្លែងមួយហ្នឹងมันអាចបាញ់ត្រូវគោលដៅហើយពិសេសជាងហ្នឹងនៅលើគោលគឺថារហ័យដីប្រះជា2ស្រុកយកអ្នកទាំងអស់ហ្នឹងតែម្ដងអត្តពលមួយហ្នឹងក៏បានបង្ហាញនៅទឹកសមុទ្រជាច្រើនទៀតកំពុងតែលំពាត់ទៅកាន់ Navi Headquarter ចំណែកផ្លែកបៀតបានឈរសាច់យ៉ាងសប្បាយរីករាយជាមួយនឹងធម៌ពលរបស់គាត់ជាធម៌ពលថ្មីដែលទើបតែទទួលបានផងក្រឡេកមកមើលអាខៃនោះឯនេះវិញគឺព្យាយាមនិយាយយ៉ាងណាមិនឲ្យពួកអ្នកទាំងអស់ហ្នឹងអាចចាក់ចេញពីទីកន្លែងមួយហ្នឹងបានឡើយក៏ប៉ុន្តែពួកគេនៅតែឈរនៅពីមុខរារាំងដើម្បីការពារទៅកាន់ Luffy ក្រោយពីរងជួយដៃបែបហ្នឹងហើយហ្នឹងគុណចៅរបស់ផ្លែកបៀតបាននិយាយដែរថាបើនៅតែអញ្ចឹងទៀតគឺងាប់ទាំងអស់គ្នាតែម្ដងគ្មាននរណាអាចកិច្ចផ្លែកបៀតបាននិយាយយ៉ាងលយថាវាយបៀតបានស្លាប់ទៅហើយអញ្ចឹងមានន័យថាសក្ការៈរបស់សាន់គូគូក៏ដូចជាការក៏ត្រូវតែបាត់បង់នៅទីកន្លែងមួយហ្នឹងផងដែរទឹករលករយៈនោះហ្នឹងក៏បានបក់ទៅដល់កោះសាប៉ាដាដែលត្រូវបង្ខំចិត្តឲ្យអ្នករាល់គ្នាត្រូវតែរត់គេក្រុមកងទាហានមេរិនជាច្រើនអ្នកទៀតនៅតែព្យាយាមធ្វើយ៉ាងណាដើម្បីរារាំងទៅកាន់ក្រុមចោរសមុទ្រមិនឲ្យពួកគេរត់ចេញនៅឡើយពួកគេទាំងអស់គ្នាក៏នៅតែព្យាយាមសុខចិត្តយ៉ាងណាសុខចិត្តស្លាប់លះបង់ជីវិតដើម្បីទៅនៅជាមួយនឹងភពរបស់គេដើម្បីការពារនូវកិត្តិយសដែលជាក្រុមចោរសមុទ្រដោយឡែកគូបេនៅតែឈឺក្បាលជាមួយនឹងពាក្យសម្ដីអ្នកទាំងអស់ហ្នឹងពោពេញទៅដោយក្នុងខួរក្បាលរបស់គាត់ក៏និយាយដែរថាសម្លេងទាំងហ្នឹងចាក់លឺឡើងបន្តិចម្ដងនៅពេញតែខួរក្បាលរបស់គាត់សម្លេងអ្នកខ្លះក៏ស្រែកថាសម្លាប់គ្នាទៅវិញទៅមកក្រុមចោរសមុទ្រក៏ស្រែកសម្លាប់តបក្រុមនាវាជើងទឹកក៏នៅតែស្រែកសម្លាប់តបទៅវិញទៅមកមើលទៅសង្គ្រាមមួយនេះមិនចេះចប់នោះទេដែលត្រូវឲ្យគូបេរបស់យើងបង្ខំចិត្តរត់ចាក់ចេញពីទីកន្លែងមួយហ្នឹងផងដែរក្រោយពីគូបេរបស់យើងរត់ចាក់ចេញទៅធ្វើឲ្យមិត្តភ័ក្តិរបស់គាត់ស្រែកសួរថាតើគូបេកំពុងតែចង់ទៅណាចំណែកឯកូនចៅរបស់ Smoker នៅវិញកំពុងតែសម្លឹងមើលទៅកាន់ទាហានមេរិនកំពុងតែរងរបួសដើមឡងពេលហ្នឹងទាហានមេរិនពីរនាក់ហ្នឹងកំពុងតែសម្លឹងមើលទៅកាន់គ្នារបស់គាត់ដើម្បីតែជួយព្រោះឯអ្នកមួយហ្នឹងមិនទាន់ស្លាប់នោះទេក៏ប៉ុន្តែត្រូវឧត្តមសេនាវឹកម្នាក់ទៀតថាមិនបាច់ជួយមើលនោះទេនៅអំឡុងពេលហ្នឹងគឺអំឡុងពេលធ្វើសង្គ្រាមហើយទុកឲ្យបរិះម្នាក់ហ្នឹងដេកឈឺតែម្នាក់ឯងទាំងដែលគាត់មិនទាន់អាចស្លាប់ដោយឡែក Smoker នៅតែព្យាយាមប្រយុទ្ធជាមួយនឹងក្រុមវាយបៀត Pirate ផងដែរក៏ប៉ុន្តែពេលហ្នឹងគូបេក៏បានសម្រេចជាមួយនឹងរឿងរ៉ាវអតីតកាលរបស់គាត់ជាមួយនឹង Monkey D Luffy របស់យើងស្រាប់ពេលហ្នឹងអាខៃនូក៏បានវាយប្រហារទៅកាន់ Commander ម្នាក់នៅក្នុងចំណោម Commander ទាំង14នៃក្រុមវាយបៀតផងដែរក្រោយពីបានឃើញអាខៃនូចាត់ការទៅកាន់ក្រុមវាយបៀតអញ្ចឹងហើយធ្វើឲ្យទាហានមេរិនជាច្រើនអ្នកទៀតមានការសប្បាយចិត្តជាខ្លាំងក៏ប៉ុន្តែគូបេរបស់យើងនៅតែព្យាយាមរត់ទៅមើលជាមួយនឹងកូនចៅនិងគ្នារបស់គាត់ដែលកំពុងតែដេកដួលនៅពេលដែលមើលហ្នឹងផងដែរគាត់ក៏បានឃើញបន្តសិកនៅក្នុងដៃបរិះម្នាក់ហ្នឹងដែលបន្តមួយហ្នឹងក៏បានបញ្ជាក់ថាបរិះម្នាក់ហ្នឹងក៏មានគ្រួសារកំពុងតែរងចាំនៅផ្ទះគាត់ពិតជាឈឺចាប់ជាមួយនឹងការស្លាប់បាត់បង់អាយុជីវិតនៃក្រុមសមាជិកគ្រួសារមួយហើយនៅពេលហ្នឹងផងដែរវាយបៀតនៅតែសាច់ចំអកទៅកាន់អ្នករាល់គ្នាថាគ្មាននរណាម្នាក់អាចបញ្ឈប់គាត់ឡើយដោយឡែកបាគីរបស់យើងឯនេះវិញគឺមិនហ៊ានទម្លាក់ចេមប៊ីនិងលូហ្វីទៅចូលក្នុងកប៉ាល់មួយហ្នឹងឡើយក៏ប៉ុន្តែនៅពេលហ្នឹងផងដែរគីសារូក៏បានធ្វើការកាត់ការទៅកាន់ក្រុមមួកចម្បងដែលបង្ខំចិត្តឲ្យឡស្រែកថាឆាប់ទម្លាក់គេចុះមកឲ្យលឿនមកបាគីក៏សុខចិត្តទម្លាក់តែម្ដងចំណែកអ្នកនៅខាងក្រោមក៏បានព្យាយាមរត់ទៅត្រូវជាមួយនឹងអ្នកទាំងពីរក៏ប៉ុន្តែមើលទៅគីសារូដូចជាមិនចង់ឲ្យពួកគេរត់កាត់យ៉ាងងាយស្រួលនោះទេគាត់ក៏បានធ្វើការកម្ចាត់ទៅកាន់អ្នកទាំងអស់ហ្នឹងកូនចៅរបស់ឡហ្នឹងក៏បានឃើញថា Monkey D Luffy ហ្នឹងនៅមានអាយុជីវិតនោះទេសម្លេងមួយក៏បានមិនលឺឡើងដូចជាសម្លេងរបស់គូបេដែលបាននិយាយដែរថាវាគ្រប់គ្រាន់ហើយគាត់ក៏បានទៅឈរចំនៅចំណុចកណ្ដាលមួយដែលអាខៃនោះកំពុងតែប្រយុទ្ធគ្នាជាមួយនឹង Commander វាយបៀតផងដែរដែលគាត់ហ្នឹងក៏បានឆ្ងល់មែនទែនគាត់បានសួរថាតើឯងគឺជានរណាដែលហ៊ានមករារាំងគាត់ដូចហ្នឹងក៏ប៉ុន្តែនៅពេលហ្នឹងគាត់នៅតែព្យាយាមឈប់បានទៅកាន់ក្រុមចោរសមុទ្រក៏ដូចជាក្រុមអ្នកដទៃទៀតដើម្បីរារាំងសង្គ្រាមមួយហ្នឹងសូមឲ្យវាបញ្ឈប់ទៅត្រឹមហ្នឹងព្រោះឯងនៅតែមានសង្គ្រាមអ្នកនៅស្លាប់នៅតែស្លាប់ក្រុមចោរសមុទ្រដកថយហើយក៏ប៉ុន្តែក្រុមទាហានជើងទឹកនៅតែព្យាយាមតាមសម្លាប់គាត់មិនដែលគិតគូរដល់អាយុជីវិតបងប្អូនកំពុងតែរងចាំជីវិតរបស់គាត់ត្រឡប់ទៅផ្ទះជួបជុំគ្នាក្រោយពីឃើញភាពអស្ចារ្យរបស់គូបេហើយកាក៏បានស្រែកថានោះគឺជាគូបេអីចឹងដោយឡែកគូបេនៅតែព្យាយាមនិយាយទាំងយំតែម្ដងគឺគាត់និយាយសូមឲ្យបញ្ចប់នៅសង្គ្រាមមួយហ្នឹងក៏ប៉ុន្តែមើលទៅអាខៃនូរបស់យើងគឺគាត់មិនចង់បញ្ចប់នោះទេគឺគាត់ចង់សម្លាប់នៅក្រុមចោរសមុទ្រទាំងអស់ផ្ដាច់ពូជតែម្ដងអាខៃនូក៏បានបញ្ចេញដៃម៉ាក់ម៉ារបស់គាត់ហ្នឹងបញ្ចេញមកម្ដងទៀតដែលធ្វើឲ្យគូបេរបស់យើងចាប់ដើមភ័យខ្លាចហើយគាត់និយាយថាទោះបីជាគាត់ស្លាប់ក៏ដោយគាត់ត្រូវតែនិយាយពាក្យទាំងអស់ហ្នឹងចេញមកក៏ប៉ុន្តែនៅពេលហ្នឹងស្រាប់តែមានដាវមួយមករងជាមួយនឹងកណ្ដាប់ដៃម៉ាក់ម៉ាហ្នឹងដែរអ្នកដែលបានដកដាវហ្នឹងមករងមិនមែននរណាឆ្ងាយនោះទេដែលគឺជាសាំងរបស់យើងដែលជា Red Hair តែម្ដងគាត់បានដកដាវមករងជាមួយនឹងគូបេហើយគាត់បាននិយាយដែរថាល្អខ្លាំងណាស់អាក្មេងតូចទៅហ៊ានជើងទឹកដែលឯងបាននិយាយអ្វីចេញមកហើយគាត់ក៏បានខត់ជាមួយនឹងអាខៃនូមិនឲ្យសម្លាប់ទៅកាន់ក្មេងម្នាក់ហ្នឹងនោះឡើយស្រាប់ពេលហ្នឹងគីសារូរបស់យើងក៏និយាយដែរថាมันមានពេលវេលាអ្វីដែលអាចផ្លាស់ប្ដូរនៅទីកន្លែងមួយហ្នឹងឡើយក៏ប៉ុន្តែត្រូវបានបិណ្ឌបែកខ្មាំងហ្នឹងមករារាំងបិណ្ឌបែកខ្មាំងហ្នឹងបានថាឲ្យគីសារូថាមិនឈប់នៅទង្វើរបស់គាត់ទៅគីសារូក៏និយាយដែរថាអូហូបិណ្ឌបែកខ្មាំងទេតើគីសារូរបស់យើងក្រោយពីគេភ្ជុំកំភ្លើងចឹងហើយបានត្រឹមតែលើកដៃឡើងលើនោះទេមិនហ៊ានតវ៉ាអ្វីច្រើនឡើយចំណែកឯកប៉ាល់នៃក្រុមចោរសមុទ្ររបស់
សាំងហ្នឹងក៏បានបន្លិចឡើងចេញមកផងដែរដែលធ្វើអ្នករកគ្នាឆ្ងល់មែនតើថាមួយថ្ងៃមុនសាំងប្រយុទ្ធគ្នាជាមួយនឹងខៃដូហេតុអ្វីក៏លេចបាត់មាននៅទីកន្លែងហ្នឹងទង់ជាតិនៃក្រុមចោះសមុទ្ររបស់សាំងក៏បានបង្ហូរឡើងផងដែរដែលធ្វើឲ្យមានការភ្ញាក់ផ្អើលទៅដល់តាហ៊ានម៉ែរិនជាច្រើនដែលកំពុងតែសម្លឹងមើលទៅកាន់ទង់ជាតិមួយហ្នឹងហើយមិនមែនទង់ជាតិទេគឺទង់ចោះសមុទ្រសាំងរបស់យើងក៏បានឃើញនៅមួកចំបើរបស់គាត់ក៏បានដើរទៅរើសដោយបោះពាក្យសម្ដីថាគាត់មកទីនេះដើម្បីតែបញ្ចប់នៅសង្គ្រាមមួយហ្នឹងដោយឡែកការរបស់យើងក្តាប់ដែរយ៉ាងណែនតែម្ដងដោយនិយាយទៀតថា Red Hair នេះឯងគឺជាបរិយាម្នាក់ដែលធ្វើឲ្យគំនិតរបស់ Luffy ចង់ខ្លាចទៅជាចោរសមុទ្រតែម្ដងទៅសាំងរបស់យើងដូចជាមិនខ្លាចជាមួយនឹង Akainu ស្អីនោះទេគាត់ក៏បានឈរនៅពីមុខ Akainu តែម្ដងចំណែកអ្នកដទៃទៀតក៏បានសម្លឹងមើលទៅកាន់ក្រុមចោរសមុទ្ររបស់សាំងដែលពួកគេនៅពីពេញសំពៅរបស់ពួកគេតែម្ដងក្រោយពីមានឱកាសល្អបែបហ្នឹងហើយឡរបស់យើងក៏បានបើកនារីវាជាមួយទឹករបស់គាត់ចាក់ចេញទៅក៏គាត់បានសម្លឹងមើលទៅកាន់សាំងផងដែរដែលជាមនុស្សម្នាក់ក្នុងចំណោមយ៉ាងកោទាំង4ចំណែកឯសាំងក៏និយាយដែរថាគាត់មកទីនេះគឺគាត់ត្រៀមចាត់រួចរាល់ទទួលស្គាល់នឹងការពិតនៅទីកន្លែងមួយនឹងរួចហើយចំណែកឯពេលនឹងផងដែរគឺឃើញថាបាគីក៏បានស្រែកឈ្មោះសាំងហើយអាម៉ាក់របស់គេទាំងពីរនេះក៏បានជួបគ្នាបាគីក៏បានសួរដែរថាតើអាម៉ាក់របស់គេមកទីនេះដើម្បីអ្វីក៏ប៉ុន្តែពេលហ្នឹងសាំងក៏បានកប់មួកទៅដែលធ្វើឲ្យបាគីឆ្ងល់ថាមួកចម្បើងចុះវាកប់មកធ្វើអីដែលសាំងហ្នឹងក៏បានពឹងពាក់ដល់បាគីឲ្យយកមួកមួយហ្នឹងទៅឲ្យ Luffy ក៏ប៉ុន្តែបាគីមិនយល់ព្រមទេតែសាំងមិនដាក់លក្ខខណ្ឌថាបើសិនជាបាគីយកទៅឲ្យ Luffy គាត់នឹងផ្ដល់នៅផែនទីកំណត់មួយទៅកាន់បាគីរបស់យើងគ្រាន់តែលឺហើយយល់ព្រមភ្លាមតែម្ដងដោយគ្មានស្ទាក់ស្ទើរនោះទេសម្លេងមួយក៏បានស្រែកថាបោះតើលោកហ្នឹងមិនចង់ជួបជាមួយនឹង Luffy ទេអីក្រោយពីបែកគ្នាអស់រយៈពេល10ឆ្នាំមកហើយដល់ពេលហ្នឹងសាំងក៏និយាយដែរថាពិតមែនហើយគាត់ហ្នឹងពិតជាចង់ជួបជាមួយនឹង Luffy ខ្លាំងណាស់ប្រហែលជារឿងហ្នឹងឯងទៅដឹងហើយគាត់ហ្នឹងក៏បានគិតគូរទៅដល់រឿងរ៉ាវដតការរបស់គាត់កាលពី10ឆ្នាំមុនជួបជាមួយនឹង Luffy ដំបូងគាត់ក៏និយាយបន្ថែមទៀតថាពិតមែនហើយគាត់ចង់ជួបជាមួយនឹង Luffy ហើយរបស់យើងគេក៏បានកាត់ទៅដល់ឡយណែវិញដែលកូនចៅរបស់គាត់ក៏បានប្រាប់ទៅកាន់មេរបស់គេដែរថាកាពីតានឆាប់បិទទ្វារលឿនឡើងមកមើលតែគាត់ហ្នឹងដូចជាខ្លាចស្លាប់ខ្លាំងណាស់ក៏ប៉ុន្តែពេលហ្នឹងបាគីក៏បានរត់ទៅហើយក៏បានស្រែកថាណាយកទៅមួកចំបើរបស់ Luffy ហើយមួកចំបើមួយហ្នឹងក៏បានបង្ហាញអំពីតថភាពរបស់សាំងឯនេះវិញដែលបានស្រមៃជាមួយនឹង Luffy កាលពី10ឆ្នាំមុនដែលគាត់បានប្រកល់មួកចំបើមួយហ្នឹងទៅឲ្យ Luffy ថាប្រសិនបើ Luffy ខ្លាចទៅជាចោរសមុទ្រដ៏ខ្លាំងហើយចាំប្រកល់មួកមួយហ្នឹងមកឲ្យគាត់វិញហើយអញ្ចឹងហើយហ្នឹងវាជាកិច្ចសន្យាមួយរបស់គាត់ជាមួយនឹង Monkey D Luffy ដោយមិនអាចជួបគ្នាបានទេលុះត្រាតែ Luffy អាចខ្លាំងនៅពេលហ្នឹងឡហ្នឹងគឺគាត់កំពុងតែស្លៀកសម្លៀកបំពាក់របស់គាត់ដែលជាគ្រូពេទ្យពាក់ស្រោមដៃពាក់អីនឹងឯងដើម្បីព្យាបាលទៅកាន់ Chimpy និង Luffy អាខៃនោះក៏បានសួរទៅកាន់សាំងថា Red Hair តែឯងហ្នឹងចង់ការពារទៅកាន់កូនប្រុសរបស់ Dragon មែនអត់ក៏ប៉ុន្តែអំឡុងពេលហ្នឹងគឺយើងឃើញដែរថា Aokiji ក៏បានប្រថាពលតកទៅបង្កក់ជាមួយនឹងនាវិកជាមួយទឹករបស់ឡតែម្ដងហើយអំឡុងពេលហ្នឹងគីសរុបរបស់យើងអត់បានទេគាត់ក៏បានប្រើជាមួយនឹងថាពលរបស់គាត់បន្តទៀតដើម្បីបាញ់កំទេចទៅកាន់នាវាជាមួយទឹកហ្នឹងដែលធ្វើឲ្យក្រុមវាយបៀត Pirate មួយចំនួនក៏បានស្រែកថាអូហូវាមិនល្អនោះទេដោយឡែកលាក់របស់យើងហ្នឹងគាត់ក៏បានស្រែកដែរថា Luffy គាត់ក៏ព្រួយបារម្ភដែរសាច់រឿងរបស់យើងកាត់ទៅកាន់បាគីដែលខ្លាត់អានេះវិញនិយាយស្រែកខ្លាំងទៅដល់ចាំតែម្ដងថាអាកុហកអាចចង្រៃយកហើយអ្វីក៏កុហកគាត់បែបហ្នឹងសាំងហើយគាត់ថាឲ្យសាំងហ្នឹងមកចាស់ដៃតែម្ដងមើលទៅសម្លាញ់អ្នកទាំងពីរហ្នឹងដូចជាអាម៉េចទេគ្រាន់តែជួបគ្នាហ្នឹងទស្សនាតែម្ដងសាំងគាត់អត់ចង់បកកែច្រើនជាមួយនឹងបាគីនោះទេគាត់ស្គាល់បាគីខ្លាំងណាស់ហើយពិសេសជាងហ្នឹងគាត់ក៏បានគិតគូរទៅដល់រឿងរ៉ាវដតការគាត់នៅពេលក្មេងដែលបាគីលងទឹកអីចឹងទៅជាមួយនឹងផែនទីកំណត់ក៏ប៉ុន្តែបាគីរបស់យើងហ្នឹងគាត់ក៏បាននិយាយអរគុណទៅកាន់សាំងដែរដែលបានសាំងហ្នឹងមកជួយដោយសារតែគាត់ហ្នឹងមិនអាចប្រើប្រាស់នៃការហែលទឹករបស់គាត់ដោយសារតែគាត់បរិភោគ Devil Fruit អីចឹងទៅកូនចៅរបស់បាគីហ្នឹងនៅតែព្យាយាមអធិដ្ឋានបួងសួងទៅដល់ព្រះហើយក៏និយាយដែរថាគាត់សូមស្បត់ដើរតាមបាគីអស់ពេញមួយជីវិតតែម្ដងដោយឡែកបាគីគាត់ក៏បានគិតដែរថាអាការកុហកមួយហ្នឹងមិនសំខាន់ទេអ្វីដែលសំខាន់បើគាត់នៅជាមួយនឹងសាំងគាត់អាចចាក់ចេញពីទីកន្លែងមួយហ្នឹងដោយមានសុខសុវត្ថិភាពគំនិតគេល្អតែរហូតស្រាប់ពេលហ្នឹងសាំងរបស់យើងគាត់ក៏បានដើរកាត់ជាមួយនឹងម៉ាកូគាត់ក៏និយាយដែរថាសូមឲ្យម៉ាកូហ្នឹងបញ្ចប់នៅសង្គ្រាមមួយហ្នឹងដើម្បីកុំឲ្យតវ៉ាទៀតដោយឡែកគឺយើងឃើញថាមីហុករបស់យើងដើរចាក់ចេញពីសង្គ្រាមដែលធ្វើឲ្យតាហ៊ានម៉ែរិនម្នាក់បានសួរថាតើមីហុកចាក់ចេញពីកន្លែងណាអំឡុងពេលហ្នឹងមីហុករបស់យើងក៏បានបែកក្រោយខ្នងនិយាយថាគាត់យល់ព្រមវាយគ្នាជាមួយតែវាយបៀតនោះទេចំណែក Red Hair អីហ្នឹងគឺគាត់មិនវាយគ្នាទេគាត់សុំទៅតែប៉ុណ្្នឹងឯងគ្រាន់តែសាំងមកដល់ភ្លាមអ្វីនៅទីកន្លែងមួយហ្នឹងប្រែប្រួលតែម្ដងសាំងគាត់ក៏និយាយដែរថាបើសិនជាមាននរណាម្នាក់ចង់វាយគ្នាចូលមកវាយជាមួយនឹងគាត់មកក្រុមរបស់គាត់ស្វាគមន៍យ៉ាងសប្បាយរីករាយតែម្ដងគាត់មកទីនេះដើម្បីបញ្ចប់តែសង្គ្រាមទេបើណាចង់វាយគ្នាអាចចូលមកវាយជាមួយគាត់បានសួរដែរថាគិតយ៉ាងណាដែរថេកគាត់ក៏បាននិយាយសុំទោសថាអូខ្ញុំចង់មានន័យថាប្លែកបៀតមិនមែនថេកទេប្លែកបៀតហ្នឹងក៏បានឆ្លើយតបវិញថាទោះបីជាយ៉ាងណាក៏ដោយសាំងមើលទៅនៅតែមានអត្តពលដែរ
ហើយមើលតែកូនចៅរបស់អ្នកទាំងពីរហ្នឹងគឺថាចង់ប្រយុទ្ធគ្នាតែម្ដងក៏ប៉ុន្តែត្រូវបានប្លែកbiệtនិយាយថាបានហើយគាត់មិនបានចង់វាយគ្នាជាមួយនឹងសាំងអីទេសំខាន់គាត់ចង់បានអ្វីនៅពេលនេះគាត់បានហើយគាត់សុំចាក់ចេញតែប៉ុណ្្នឹងចំណែកឯសាន់គូរបស់យើងក៏បានដើរចូលមកហើយចំណែកឯសាំងរបស់យើងសម្លឹងមើលទៅកាន់ទីធ្លានៅជុំវិញខ្លួនរបស់គាត់ក៏និយាយដែរថាតើទាំងអស់គ្នានឹងស្ដាប់គាត់បានហើយឬនៅចំណែកឯអ្នកដទៃក៏បានកាន់ទុកទៅកាន់ក្រុមរបស់ពួកគេហ្នឹងនីមួយចោលសមុទ្រកាន់ទុកទៅកាន់ចោលសមុទ្រក្រុមទាហានជើងទឹកកាន់ទុកទៅកាន់ក្រុមទាហានជើងទឹកអីចឹងទៅសង្គ្រាមមួយហ្នឹងគឺវាធំធេងមែនតើគាត់ក៏បានសម្លឹងមើលទៅកាន់អ្នកទាំងអស់ហ្នឹងក៏ប៉ុន្តែមើលទៅឧត្តមសេនីយ៍វឹកអ្នកហ្នឹងដូចជាមិនស្ដាប់សាំងនោះទេគាត់និយាយដែរថារឿងអ្វីគាត់ត្រូវតែស្ដាប់ជាមួយនឹងសាំងដែលជាក្រុមចោលសមុទ្រទៅវិញដោយឡែកសាន់គូក៏បាននិយាយដែរថាគាត់យល់ព្រមជាមួយនឹងសំណើរបស់សាំងហើយនៅពេលហ្នឹងផងដែរហ្នឹងគាត់ក៏បានស្រែកបន្លឺឡើងជាមួយនឹងសម្លេងរបស់គាត់ទៅកាន់កូនចៅរបស់គាត់យល់ព្រមគំនិតរបស់សាំងហើយសាំងគាត់ក៏បានឆ្លើយតបវិញទាំងគួរសមថាអរគុណនឹងទៅកាន់សាន់គូផងដែរដល់ពេលហ្នឹងសាន់គូក៏បានស្រែកមួយទំហឹងតែម្ដងស្រែកថាសង្គ្រាមមួយហ្នឹងត្រូវបានបញ្ចប់ហើយអំឡុងពេលហ្នឹងផងដែរក្រុមគ្រូពេទ្យខាងទាហានជើងទឹកទៅមើលជាមួយនឹងក្រុមរបស់គេចំណែកឯសាំងគាត់ក៏បានសម្លឹងមើលជាមួយនឹងសង្គ្រាមមួយហ្នឹងបានកើតឡើងគាត់ក៏និយាយដែរថានេះគឺជាសង្គ្រាមដ៏ធំធេងមួយនៅក្នុងប្រវត្តិសាស្ត្រតាំងពីកកើតមានឡើងនៅក្រុមចោលសមុទ្រ